្ញុំប្រកាសថាខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតអ្នកមាសការក្រាបថ្វាយបង្គំដល់ព្រះធរានុធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមធ្វើសេចក្តីគោរពរាប់អានយ៉ាងជ្រាលជ្រៅជាទីបំផុតថ្វាយប្រគេនចំពោះសម្តេចក្រុងអាយដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាបងប្អូនកូនក្មួយសិស្សគុណទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំនៅក្នុងរាត្រីថ្ងៃពុទ្ធ800ខែចែកឆ្នាំរោងឆោស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី1ខែឧសភាឆ្នាំ2024ថ្ងៃនេះថ្ងៃថ្មីខែថ្មីហើយក៏ជាពេលវេលាមួយដែលល្អប្របីបំផុតអញ្ចឹងរឿងអកុសលទាំងឡាយខ្ញុំបានប្រាប់ឲ្យថាឲ្យបោះចោលឲ្យអស់ទៅម្សិលមិញផ្ញើតាមខែមេសាឆ្នាំ2024អញ្ចឹងខែមេសាឆ្នាំ2024លែងមានទៀតហើយបាទលែងវិលត្រឡប់មកវិញឲ្យបានផុតរលត់ទៅហើយចឹងថ្ងៃនេះថ្ងៃ1ឧសភាគឺទៅមុខហើយថ្ងៃ1ថ្ងៃ2ថ្ងៃ3ថ្ងៃ4ថ្ងៃ5រហូតដល់ថ្ងៃ11រហូតដល់ថ្ងៃ11រហូតដល់ថ្ងៃ21រហូតដល់ថ្ងៃ31ចូលដល់ខែមិថុនាខែ6អញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាថ្មនេះម៉ោង 8:45 ហើយខ្ញុំបានស្ដាប់ចម្រៀងមួយបទដែលកងល្បីនៅក្នុង TikTok គេដាក់បទវស្សាដល់ហើយមិនដាច់ឡើយមិនភ្លៀងប៉ុន្តែឥឡូវនេះមិនទាន់ដល់ខែវស្សាទេណាបងប្អូនណាបាទវានៅខែចែកចឹងខែចែកហ្នឹងគឺនៅខែរាំងឡើយទេហើយដល់ពេលខែភ្លៀងដល់ពិសាអញ្ចឹងថ្ងៃនេះ8រោចអញ្ចឹងដល់15រោចបានចូលដល់ពិសាអញ្ចឹងនៅសល់7ថ្ងៃទៀតអញ្ចឹងយើងចាំអត់មើលបើ7ថ្ងៃទៀតមិនភ្លៀងអាហ្នឹងចាំយើងគិតទៀតណាបងប្អូនណាបាទអញ្ចឹងថ្ងៃ8អញ្ចឹងសល់7ថ្ងៃទៀតចូលដល់ថ្ងៃ5 10ថ្ងៃដាច់ខែចូលដល់ពិសាអញ្ចឹងចាំមើលខែវិសាខមើលភ្លៀងឯអត់ហើយបើចូលខែភាសាអញភ្លៀងទៀតអានឹងចាំគិតទៀតហើយបើខែភាសាភ្លៀងអានឹងយើងកុំអាលអ៊ូអញ្ចឹងយើងនៅពេលមួយអាទិត្យទៀតណាបងប្អូនណាហាលអុសហាលអីទុកទៅហើយប៉ុន្តែខ្ញុំជឿថាអុសស្អីស្អីហ្នឹងវាស្ងួតអស់ហើយណាបាទអញ្ចឹងហើយយើងទាំងអស់គ្នាកូនចៅទាំងអស់គ្នាឆ្ងល់ហេហេតុអីបានក្តៅហេតុអីបានមេឃភ្លៀងឆ្ងល់ហើយសួរខ្ញុំខ្ញុំដឹងអត់ខ្ញុំក៏ឆ្ងល់ដែរឆ្ងល់ដូចគ្នាពួកខ្ញុំក៏ចង់ឲ្យភ្លៀងដែរណាបងប្អូនណាតាំងពីខែ12ខែ1មកគឺអត់ដែលមានភ្លៀងផងគឺមេឃរាំងរហូតបាទតាំងពីខ្ញុំដូរមកនៅកន្លែងថ្មីមកអត់ដែលទាន់ស្គាល់ព្រះភិរុនមកមេសោះហើយបងប្អូនចាំបើសិនជាភ្លៀងធ្លាក់ហើយកុំទៅមុជទឹកឲ្យសោះអាភ្លៀងទី1ហ្នឹងហាមដាច់ខាតប្រយ័ត្នឈឺហើយបើជិះម៉ូតូជិះអីកាត់ស្រូតរូតរាន់ដាំទឹកក្រៅមុជដើម្បីលាងជំរះនៅអាភ្លៀងលើកទី1ហ្នឹងពីដើមគេហាមបាទហើយអាភ្លៀងលើកទី1ហ្នឹងគឺងាប់មន់ហ្មងខ្ញុំពីក្មេងឬគេថាណាតែភ្លៀងហើយភ្លៀងថ្ងៃដំបូងហ្នឹងគឺងាប់មន់ហើយអញ្ចឹងបើមានមន់មានទាគេក្រងទុកគេមិនឲ្យប្រឡែងគេខ្លាចងាប់អញ្ចឹងណាបងប្អូនណាបាទអញ្ចឹងបងប្អូនអូម៉ារថាចៃដនភ្លៀងលើកទី1ចំថ្ងៃហើយយើងជិះកាត់ទៅវាសឹកពីអីអាហ្នឹងត្រូវថែរក្សាសុខភាពប្រយ័ត្នឈឺបាទអញ្ចឹងអរគុណលោកអ្នកណាខ្ញុំសូមជូនពរឲ្យហេងទាំងអស់គ្នាបាទអរគុណដល់បងអ៊ំថុលឲ្យហេងដូចគ្នាដែរបងណាបាទជូនពរបងទាំងអស់គ្នាខ្ញុំសូមជូនពរសុខសប្បាយកាក់កបលោកអ្នកថ្ងៃហ្នឹងចង់មានសំណួរអីលោកអ្នកអាចសួរនៅការឡាយរបស់លោកគ្រូបានណាលោកគ្រូនឹងទូទាយជូនលោកអ្នកបាទហើយរាសីប្រចាំខែខ្ញុំបានទូទាយជូនរួចហើយកាលពីថ្ងៃទី29អញ្ចឹងលោកអ្នកចង់ដឹងអីលោកអ្នកមិនបាច់សួរខ្ញុំតទៅទៀតទេលោកអ្នកអញ្ជើញទៅមើលនៅការឡាយរបស់ខ្ញុំណាបាទកាលពីថ្ងៃ29ហ្នឹងទៅហើយតាមដាននៃ TikTok ខ្ញុំដូចឲ្យគេបង្ហោះដល់ឆ្នាំម្សាញ់ហើយនៅមមីមមែវកលការចកលទៀតបាទហើយមានអ្នកមួយចំនួនគាត់បានដកយកវីដេអូខ្ញុំទៅផុស TikTok ខ្លះផុស YouTube ខ្លះផុស Facebook ខ្លះអីចឹងក៏មានដែរប៉ុន្តែខ្ញុំមិនហាមគាត់ទេយកទៅផុសចោះបាទប៉ុន្តែខ្ញុំបញ្ជាក់ថាមិនមែនជារបស់ខ្ញុំទេ YouTube អីហ្នឹងមិនមែនទេណាខ្ញុំគ្មានទេបាទរក្សាកំពង់ធំលោកគ្រូនិយាយត្រូវណាស់រិស័យឆ្នាំរោងបាទអរគុណច្រើនបាទអរគុណច្រើនណាស់បាទរិស័យឆ្នាំរោងខ្ញុំបានទូទាយឲ្យប្រចាំខែខែណាទៅខែ5ហើយយប់មិញនេះគឺនិយាយច្រើនដែរពីស្រីមួយចំនួនដែលប្រកែដែលខ្លាំង
ហើយបើចង់បានប្រពន្ធដែលខ្លាំងចង់បានប្រពន្ធតែប្រកែត្រូវដឹងថានាងនឹងឆ្នាស់បាទអញ្ចឹងសុខសប្បាយជូនពរទាំងអស់គ្នាណាបាទអរគុណច្រើនជូនពរហេងហេងហើយមិញនេះកូនស្រីមួយគាត់បានសួរខ្ញុំដែរបាទគាត់បានសួរខ្ញុំដែរណាប៉ុន្តែឥឡូវផុតទៅបាត់ហើយសួរម្ដងទៀតអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំនឹងសូមលោកអ្នកជួយ share នៅវីដេអូនេះម្នាក់មួយម្នាក់មួយ share ឲ្យខ្ញុំនឹងទូទាយជូនបងប្អូនកូនក្មួយណាបាទហើយសួរថាលោកគ្រូហេតុអីអត់មេឃអត់ភ្លៀងចាំខ្ញុំដឹងដែរបាទអត់ដឹងទេមកពីធម្មជាតិអាហ្នឹងណាហើយពេលខ្លះមកវិញយើងដែរទេនាំគ្នាដកដើមរះសីនាំគ្នាដកពីងទឹកដកអីពីជំនាញផ្ទះអស់អញ្ចឹងជំនាញផ្ទះលោកគ្រូក្តៅដែរហើយចឹងបានវាក្តៅគ្រប់តែគ្នានឹងនោះអានឹងខ្ញុំនិយាយលេងណាបងប្អូនណាបើអត់មានពាក់ព័ន្ធអីមួយរឿងហុងស៊ុយអីទេប្រយ័ត្នថាខ្ញុំនឹងនិយាយរឿងហុងស៊ុយអីពាក់ព័ន្ធមួយអីអត់ទេណាប៉ុន្តែបងប្អូនកាលមុនចូលឆ្នាំចិនហ្នឹងឃើញនាំគ្នាដកដើមរិះសីនាំគ្នាដកដើមពីងទឹកពីងអីចេញពីជំនាញផ្ទះអស់ណាទឹកហ្នឹងគេដាក់ឲ្យត្រជាក់ត្រជុំពាក្យខ្មែរគេថាធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយអញ្ចឹងណាបាទអត់អាចខ្វះទឹកបានទេហើយបើនាំគ្នាដកទឹកចេញពីជំនាញផ្ទះអស់ឃើញវាក្តៅក្រហាយឃើញវាអត់សូវត្រជាក់ត្រជុំរលួយមិនបានទេចឹងបងប្អូនកូនក្មួយតើមើលជំនាញផ្ទះឡើងវិញបើគ្មានពីងទឹកដាក់ឲ្យត្រជាក់ទេចាំយកទៅដាក់វិញទៅបាទវាគ្មានទៅស្អីទេប្រាប់ត្រង់ហ្មងវាគ្មានទៅរឿងត្រូវកាហាយចោរកម្មអីណាទេទឹកយកទៅដាក់ទៅបាទដាក់ឲ្យត្រជាក់មិនមែនដាក់យកទៅប្រឡុតទេទឹកដាក់ក្នុងពីងមិនមែនយកទៅចាក់នៅក្នុងនៅក្នុងជំនាញផ្ទះឲ្យសឹកទឹកខូចអស់ទេបាទកូនវ៉ាន់មីនីលោកគ្រូគេថា7ឆ្នាំមិនអាចយកគ្នាបានរាប់មើលទៅបង7ឆ្នាំអត់អាចយកគ្នាបានទេបាទអ៊ុំម៉ាត់ថាឆ្នាំរោងហ្នឹងគេមិនឲ្យយកគ្នាមួយឆ្នាំចោទេឧទាហរណ៍ឆ្នាំមមែគេមិនឲ្យយកគ្នាមួយឆ្នាំឆ្លូវទេឧទាហរណ៍ឆ្នាំមមីគេមិនឲ្យយកគ្នាមួយឆ្នាំជូតទេឧទាហរណ៍ឆ្នាំម្សាញ់គេមិនឲ្យយកគ្នាមួយឆ្នាំកុលទេឧទាហរណ៍ឆ្នាំថោះគេមិនឲ្យយកគ្នាជាមួយឆ្នាំរកាទេណាបាទរក្សាកំពង់ធំលោកគ្រូប្រពន្ធរោងប្តីចោតើបាទតើអាចបៃគ្នានៅក្នុងខែ5នឹងឬអត់ចនឹងរោងបើសិនជាអត់មានធ្វើពិធីធ្វើកិច្ចអីទេគឺអាចបែកគ្នាពីព្រោះថាខែឆ្នាំនៅក្នុងឆ្នាំ2024នេះគឺរាសីអត់ល្អទេរាសីគឺជួបនៅរឿងរញ៉េរញ៉ៃច្រើនដល់ចឹងទៅគឺវាមានបញ្ហាកើតឡើងរញ៉េរញ៉ៃហើយខែឆ្នាំរបស់កូនអត់ល្អទៀតចនឹងរោងជាឆ្នាំមួយដែលខ្ញុំហាមជាឆ្នាំដែលគេហាមមិនមែនខ្ញុំហាមឯក្បួនគេឲ្យហាមហ្មងចនឹងរោងគឺគេមិនឲ្យរៀបការជាមួយគ្នាទេប៉ុន្តែបើយើងរៀបការមួយគ្នាហើយយើងត្រូវអត់ធ្មត់រក្សាទំនាក់ទំនងគ្នាទៅប៉ុន្តែលេខរបស់កូនគឺខ្ញុំមើលទៅដូចជាមិនសូវល្អប្រសើរហ្មងទេណាបាទហើយបើកូនមានចងល់តាក់តងអីទៀតអាហ្នឹងតើកូនឆាតចូលពេកសួរនាំបន្ថែមអីចឹងទៅឬមួយក៏អាចធ្វើដំណើរមកជួបលោកគ្រូហើយបើសិនជាចង់លែងគ្នាដាច់មិនបាច់មកជួបទេដឹងដាច់ហើយបាទប៉ុន្តែបើសិនជាលែងគ្នាមិនចង់លែងគ្នាទេអាហ្នឹងតើតែមកជួបលោកគ្រូជួយណាកែកុនស្ថានភាពមកវិញពីល្អកាន់តែល្អខ្លាំងពីអាក្រក់មកល្អជាពិសេសអ្នកដែលកើតឆ្នាំទាំង7ហ្នឹងយើងមានពិធីបែងបដូរធ្វើមិនផ្លាស់ប្ដូរពីអាក្រក់ទៅជាល្អមកវិញណាបាទអញ្ចឹងអរគុណច្រើនខ្ញុំទូទាយឲ្យឌីសុកសានកូនឌីសុកសានគាត់សួរខ្ញុំថាលោកគ្រូប្ដីរោង37ប្ដីរោង37ប្រពន្ធជូត41រោងនឹងជូតរាសីយ៉ាងម៉េចដែររាសីរោងនឹងជូតឆ្លោះគ្នាព្រឹកល្ងាចបាទទី1ឆ្លោះគ្នាធ្វើអីមិនសូវបានយល់ចិត្តយល់ថ្លើមគ្នាម៉ានេះឆ្លោះគ្នាមែនតែនហ្មងប្ដីមិនយល់ចិត្តប្រពន្ធមិនយល់ចិត្តប្ដីហើយរោងនឹងជូតនឹងទៀតសោតឥឡូវនឹងរាសីរបស់ប្ដីកូនមិនល្អទេគេហៅថាជីអូនដាក់អរិយជន់តាក់តងស្រីយ៉ាងไรហេតុអីបានថាអញ្ចឹងដោយសារតែមានអ្នកទី3ចូលមកកកកកាយជ្រៀតជ្រែកនៅក្នុងគ្រួសារហើយបើកូនជឿទេកូនទៅតាមដានមើលថាបើមិនមានស្រីមិនបាច់ប្រាប់ត្រង់បងបាទហើយរាសីតាំងពីតាក់តងជាមួយស្រីនឹងក្បត់ប្រពន្ធមកគឺធ្លាក់ជាដុនដាបហ្មងធ្លាក់ចុះហ្មងអញ្ចឹងបានថាប្រុសៗទាំងអស់គ្នាសូមជម្រាបជូនណាការតាក់តងស្រីញីអីគឺសូមមេត្តាកុំតាក់តងអីណាបាទកាលណាទៅតាក់តងចំស្រីល្អរាសីឡើងចំស្រីមិនល្អនារីឧបតបាតអន្តរាយណា
បាទអស់បុណ្យអស់ស័កអស់ឋានៈអស់ទួនាទីអស់ទាំងជីវិតទៀតបាត់ទាំងគ្រួសារទៀតអញ្ចឹងប្រយ័ត្នប្រយែងមុននឹងសម្រេចចិត្តទៅរកស្រីរកអីខាងក្រៅណាប្រយ័ត្នចាក់កោយកកាមបាទហើយមួយទៀតបើសិនជាថាវាឃ្លានខ្លាំងវាអត់ធ្មត់មិនបានប្រពន្ធដដែលมันអាចមានអារម្មណ៍អីគឺសុំឲ្យលោកអ្នកទៅសេវាខាងក្រៅទៅស៊ីនំឲ្យលុយរួចត្រឡប់មកផ្ទះវិញចប់ណាកុំទៅយកអាតោងទៀមអីហ្នឹងអានឹងអត់បានទេបាទมันល្អដាច់ខាតបាទនាំនៅរឿងมันល្អនាំនៅរឿងសៅម៉ងនៅក្នុងក្រុមគ្រួសារហ្នឹងខ្ញុំប្រាប់ហ្មងណាបាទខ្ញុំប្រាប់ហ្មងអញ្ចឹងសុំប្រយ័ត្នប្រយែងបន្តិចបាទហើយឌីសុកសានគាត់សួរខ្ញុំថាចរនឹងរោងហ្នឹងអាចល្អខែណាបើនិយាយពីរាសីអាក្រក់ខ្លាំងនៅក្នុងឆ្នាំ2024អាក្រក់ពេញមួយឆ្នាំហ្មងហើយបើនិយាយពីរាសីកូនឯងល្អអាក្រក់តាំងពីចាប់ដៃគ្នាមកអាក្រក់រហូតគ្មានដែរថ្ងៃណាល្អទេល្អតែដំបូងឯងឥឡូវនឹងចាប់ដើមក៏គ្រឹតហើយណាបាទប្រាក់ផល្លាលោកគ្រូប្រពន្ធរោង37ប្តីខាល39ប្រពន្ធមញ្ញុលចិត្តប្តីមញ្ញុលចិត្តប្រពន្ធរាល់ថ្ងៃប្រពន្ធនឹងធ្វើបាបកូនឯងបន្តិចកូនផល្លាមិនសូវជាល្អមិនសូវជារីកចម្រើនអីប្រមាណនេះអញ្ចឹងគឺសូមជម្រាបជូនថាតឹងតែងចំបែងចិត្តធ្វើអ្វីមិនសូវកាក់កបធ្វើអ្វីមិនសូវរីករាយធ្វើអ្វីមិនសូវល្អប្រសើរប្រមាណនេះអញ្ចឹងរោងនឹងខាលនឹងទី1ចង់ឲ្យល្អដូចខ្ញុំជម្រាបជូនត្រូវកាត់ឆុងចេញបន្ទាប់ពីកាត់ឆុងចេញហើយត្រូវធ្វើអីទៀតគឺយើងមានវិធីបន្តទៀតប៉ុន្តែចាំបាច់ដំបូងត្រូវកាត់ឆុងចេញដោយសារប្រពន្ធឆ្នាំរោងនឹងឆុងខ្លាំងឆុង 100% កូនឯងហ្នឹងណាបាទកូនប្រាក់ផល្លានឹងគឺឆុងបាទបន្ទាប់មកទៀតសូមទូទាយជូនដល់កូនម៉ាក់លីឡាប្តីវើប្រពន្ធចរការ៉ូស៊ីរោអត់សំណាហ៊ានតែច្រឡំឲ្យលុយគេខ្ចីគឺគេអត់សងទៀតដល់ពេលអញ្ចឹងធ្វើអីមួយគឺត្រូវតែគិតពិចារណាហើយក៏ធ្វើឲ្យបានច្បាស់លាស់ឡើងវិញមិនមែនចេះតែធ្វើមិនមែនចេះតែគិតតាមអ្វីដែលជាការនឹកឃើញនេះកូនពីព្រោះលេខកូនគឺអត់ល្អប្រសើរប្រមាណនេះអញ្ចឹងសូមជម្រាបជូនកូនមិញហ្នឹងអញ្ចឹងណាបាទអញ្ចឹងកូនចៅណាមានអីអាចជួយ share នៅវីដេអូលោកគ្រូបានចឹងសូមជូនពរឲ្យបានសុខសប្បាយហើយកូនចៅដែលចង់សួរនាំអំពីជោគជតារាសីគឺសូមលោកអ្នកជួយ share នៅវីដេអូនេះសិនលីនដាញ៉ែលលោកឪមើលត្រូវណាស់កូនដូចដឹងមុនមើលឲ្យកូនដូចដឹងមុនបាទឥឡូវត្រូវគ្នាវិញនៅត្រូវគ្នាវិញនៅកូនព្រោះរាសីកូនឯងវាមិនល្អឥឡូវនេះលោកឪបានកាត់ឆុងឲ្យហើយចឹងវាល្អមកវិញហើយចឹងលេខមិនមានអីដែលជាឧបសគ្គអីកើតឡើងទៀតទេបាទជូនពរឲ្យស្រឡាញ់គ្នារហូតប៉ុន្តែទោះបីជាយើងយ៉ាងណាក៏ដោយកូនឯងត្រូវតែអត់ធ្មត់ត្រូវតែអត់ធ្មត់បន្តិចណាបាទយើងជាប្រពន្ធយើងត្រូវធ្វើចិត្តឲ្យត្រជាក់ដូចទឹកទន្លេដូចទឹកសមុទ្រទឹកសមុទ្រទោះបីត្រូវកម្ដៅថ្ងៃយ៉ាងម៉េចក៏អត់ក្ដៅដែរអញ្ចឹងជាប្រពន្ធធ្វើចិត្តឲ្យត្រជាក់ហើយយើងជាស្វាមីយើងត្រូវធ្វើចិត្តឲ្យរឹងដូចភ្នំឲ្យរឹងដូចភ្នំធ្ងន់ដូចភ្នំកុំកើណាពាក្យខ្មែរគេថាបើប្តីខឹងឲ្យស្រីអត់ណាហើយបើប្តីសកត់យើងកុំរើណាអញ្ចឹងយើងត្រូវធ្វើបែបហ្នឹងឲ្យល្អមកវិញណាបាទហើយនាងឌីសុកសានក៏សួរខ្ញុំថាមានកូនឆ្នាំឆ្លើយកូនប្រុសអាចយងឪពុកម្ដាយទេអត់យងទេចររោងឲ្យបានឆ្លើយឲ្យឆុងគ្នាទាំងអស់ហ្មងអត់មានទេប៉ុន្តែគ្រាន់តែវាមិនមែនឆុង 100% វាឆុង 50% ណាបាទវាឆុង 50% ម៉ាក់សីហាស្អែកចង់ទៅលេងលោកគ្រូខ្ញុំបើកទ្វារទទួលចាប់ពីម៉ោង8កន្លះម៉ោង8ហ្នឹងរហូតដល់ម៉ោង5ល្ងាចអាចអញ្ជើញមកជួបខ្ញុំបានណាបាទចង់មកជួបអាចជួបបានហើយទីតាំងខ្ញុំនៅណានៅចំពោះវ៉ាន់ផ្លូវជាតិលេខ4លោកអ្នកមកពីផ្សារចពូវ័នមកហោះទៅផ្សារចពូវ័នដល់ stop កប់ស្រូវផ្ទះខ្ញុំនៅស្ពានអាកាសកវ៉ាត់ក្រុងផ្លូវជាតិលេខ4នឹងតែម្ដងណាហើយបើមិនច្បាស់មិនប្រកបទេឆាតចូលពេកសួរនាំទីតាំងឬមួយក៏ add Telegram ទេសួរតាមលេខដៃក៏បានដែរលេខដៃមាន3ខ្សែប៉ុន្តែលេខ Telegram មានតែ2ខ្សែលេខដៃមាន0792938លេខ0994067637លេខ2ខ្សែហ្នឹងមាន Telegram ចំណែកឯលេខ071227558នឹងគឺអត់មាន Telegram ទេប៉ុន្តែលោកអ្នកអាចតំណងអឺអ
ទោះសួរនាំអីបានហើយកូនសាយចន្ទាប្តីថោះ49ប្រពន្ធជូត40គុតនឹងឆ្នាំខុសហើយថោះ50គុតជូត41ណាថោះនឹងជូតឆ្នាំនេះរាសីវាបើនិយាយពីកាលពីឆ្នាំ2023វាអាក្រក់ខ្លាំងណាអត់ល្អទេប៉ុន្តែឥឡូវនេះចូលដល់ឆ្នាំ2024រាសីរបស់យើងវាចាប់ផ្ដើមល្អមកវិញច្រើនហើយអញ្ចឹងយើងធ្វើអីក៏នឹងទទួលបាននៅភាពល្អប្រសើរមកវិញដែរណាបាទអញ្ចឹងខ្ញុំសូមជូនពរឲ្យបានសុខសប្បាយប៉ុន្តែលេខប្តីកូនឯងត្រូវប្រយ័ត្នព្រោះលេខនេះឆុង 50% ហើយវាគុតឆ្នាំថោះបាទថោះ50គុតទី1ការធ្វើដំណើរទៅទីជិតទីឆ្ងាយត្រូវប្រយ័ត្នឲ្យមែនតែនអត់ល្អទេណាប្រយ័ត្នមានរឿងរ៉ាវប៉ះពាល់ដល់អាយុជីវិតប្តីត្រូវមកប្រយ័ត្នធ្វើដំណើរពេលយប់គួរកាត់បន្ថយណាបាទស្មីរៈស្មីស្រីបាទប្តីរោង37ហើយថោះ38ប្រពន្ធថោះហើយមិនស្អីទៅមិញបាទអានតន់នេះទៅដល់ណាហើយបាទអានតន់នេះសុំខមមិនម្ដងទៀតណាទេពសភ័ណ្ឌលោកគ្រូរកានឹងមមីចង់បដូរមុខរបរថ្មីអាចបដូរបានដែរឬទេនៅក្នុងឆ្នាំ2024នេះលកានឹងមមីអាចបដូរបានណាអាចបដូរបានមុខរបរថ្មីអាចរកស៊ីមុខរបរថ្មីបានណាបាទហើយបើសួរខ្ញុំថាតើលកានឹងមមីរកស៊ីមុខរបរអីបានអានឹងខ្ញុំអត់ឆ្លើយបានទេតើតែមកជួបខ្ញុំថ្លឹងធៀបជូនបាទថ្លឹងធៀបជូនអានឹងគឺដឹងទាំងអស់អត់អីទេរតនាយិនរដ្ឋាយិនលោកគ្រូខ្ញុំមិនមែននឹងរងយ៉ាងម៉េចដែរលេខកូនឯងកំពុងតែជួបនៅរឿង5យ៉ាងរឿងទី1រឿងអត់លុយលុយអត់មានទេចាយវាយមិនសូវគ្រប់ជ្រុងជ្រោយទេរឿងទី2គឺរឿងឆ្លោះគ្នាប្តីប្រពន្ធអត់មានភាពល្អប្រសើរទេរឿងទី3សុខភាពអត់ល្អទេឈឺបាទបើខ្លួនឯងមិនឈឺក៏ក្រុមគ្រួសារសាច់ញាតិឈឺដែររឿងទី4គឺត្រូវគេច្រណែននិន្ទាឈ្នាននេះគេលៀបពណ៌រឿងទី5គឺប្រយ័ត្នមានគ្រោះថ្នាក់ការធ្វើដំណើរអីមួយប្រយ័ត្នណាបាទហើយរកស្មីស្រីក៏ចឹងដែរឆ្នាំរោង37ឆ្នាំថោះ38ថោះនឹងរោងលេខឆុងទាំងពីរលេខដាក់3ឆ្នាំហើយធ្វើអីក៏មិនទាន់បានកាក់កបរីចម្រើនបានដែរហើយលុយក៏រមិនសល់ដែរណាបាទអញ្ចឹងធ្វើអីមួយត្រូវតែប្រយ័ត្នប្រយែងបន្តិចហើយបើសិនជាអាចត្រូវកាត់ឆុងចេញបាទបើសិនជាអាចត្រូវកាត់ឆុងចេញបើមិនកាត់ឆុងចេញទេអាហ្នឹងគឺជួបរឿងទាំង5យ៉ាងហ្នឹងឯងណាអ្នកកើតឆ្នាំរោងអ្នកកើតឆ្នាំចអ្នកកើតឆ្នាំឆ្លូវអ្នកកើតឆ្នាំមមែអ្នកកើតឆ្នាំថោះណាបាទចាំទៅបិទអានោះម្ដងទៀតណាបិទឲ្យតិចទៀតទៅវាលោតមកវិញចាំបើកបិទតិចណាទៅបិទតិចណាចាំលោកឪឡាយបើកអានេះបើកដូរអ៊ីនធឺណិតមកអា Wi-Fi បាទអរគុណកូនចៅណាបាទហើយខ្ញុំសូមជម្រាបលោកអ្នកទុកជាមុនបន្តិចទៀតគឺអាលុតភ្លើងណាបាទអាលុតភ្លើងប៉ុន្តែខ្ញុំនៅក្នុងនឹងដដែលបងប្អូនកុំឆ្ងល់ហេតុអីបានសុកសុកអាលុតណាបាទដោយសារតែមានបញ្ហាតិចខ្ញុំបិទឌីសង់ទ័រភ្លើងតិចបាទអញ្ចឹងឲ្យបិទតិចបាទអញ្ចឹងបងប្អូនកូនក្មួយទាំងអស់លោកមានចម្ងល់អីលោកអាចសួរនាំបានហើយកុំឆ្ងល់ណាបងប្អូនណាបាទកុំឆ្ងល់ថាហេតុអីបានខ្ញុំបិទភ្លើងដោយសារតែភ្លើងរបស់ខ្ញុំមានបញ្ហាតិចបាទអញ្ចឹងបន្តិចទៀតគឺភ្លឺមកវិញហើយអញ្ចឹងបងប្អូនសួរទៅបាទអាចបើកបានបើកវិញតោះឥឡូវបន្តទៀតខ្ញុំសូមទស្សន៍ទាយជូនដល់ម៉ាក់លីឡាគាត់សួរខ្ញុំថាលោកគ្រូតើខ្ញុំត្រូវកែតម្រូវអ្វីខ្លះឲ្យរកលុយសល់ទី1ខែឆ្នាំរបស់កូនចំលេខដាក់ឆុងកូនត្រូវកែប្រែដូរនៅពីល្អពីអាក្រក់មកល្អវិញណាអញ្ចឹងហើយទីមួយទៀតកូនឆ្នាំឆុងកូនត្រូវតែចាំបាច់ត្រូវតែកាត់ឆុងចេញអញ្ចឹងរឿងរបស់កូនអាហ្នឹងវារឿងធំវាមិនអាចមកសួរអញ្ចឹងបានទេតើតើគេមានក្បួនមានវិធីអីផ្សេងផ្សេងអញ្ចឹងទៀតបានណាបាទអញ្ចឹងណាកូនណាបាទកូនបើឌីអូប៉ាប៉ាទាយត្រូវណាស់ដើមខែប៉ែតទិញរបស់ញ៉ាំឲ្យមានលៀបមានជ័យណោះឥឡូវបានស្វាមីជូនកាដូជូនពរកូនបានសុខសប្បាយលុយហូរចូលកូនណាបាទហើយបន្ទាប់មកទៀតខ្ញុំសូមទាយឲ្យម៉ាក់យូលីនគាត់សួរខ្ញុំថាលោកគ្រូលកានឹងលកាមិនដែរមន់នឹងមន់គឺ
តឹងសសៃកដាក់គ្នាបន្តិចបាទចូលមកដល់ក្នុងអាទិត្យហ្នឹងខែថ្មីហ្នឹងលកានឹងលកាអត់សូវល្អទេណារៀងឆ្លោះគ្នាបន្តិចអញ្ចឹងត្រូវអត់ធ្មត់ជាមួយគ្នាឲ្យបានច្រើនបន្តិចណាបាទហើយបើមិនអត់ធ្មត់ទេគឺលេខហ្នឹងគឺអាចឆ្លោះគ្នាឲ្យផុយស្រួយបន្តិចហើយបាទហើយកូនរត់មនីវតនៈកូនឯងរងនឹងរងបាច់សួរខ្ញុំឯងគឺអត់ល្អទេរាសីទី1ដាច់លុយជាតំនឹងលុយរត់សូវបានទេបាទទី2ឆ្លោះគ្នាញឹកញាប់ច្រើនមែនតើអញ្ចឹងកូនឯងមានអីកូនឯងត្រូវកាត់ឆុងចាញ់ពីព្រោះលេខកូនឯងគឺតម្រូវឲ្យកាត់ឆុងចាញ់អញ្ចឹងកូនឯងកាត់ឆុងចាញ់ទៅហើយរឿងកាត់ឆុងនេះដែរបងប្អូនបានសួរខ្ញុំឲ្យថាលោកគ្រូតើឆ្នាំណាខ្លះដែលត្រូវកាត់ឆុងឆ្នាំដែលត្រូវកាត់ឆុងគឺមាន5ឆ្នាំដែលចាំបាច់ត្រូវកាត់ឆុងអញ្ចឹងឆ្នាំទាំង5នេះមានឆ្នាំចមានឆ្នាំរងមានឆ្នាំឆ្លូវមានមមែមានថោះអញ្ចឹងចរងឆ្លូវមមែថោះហ្នឹងគឺសត្វតែឆ្នាំដែលត្រូវកាត់ឆុងចាញ់បាទអញ្ចឹងបើមិនកាត់ឆុងចាញ់ទេអ្នកទាំងអស់គ្នាគឺប្រកបណាចង់មិនចង់គឺត្រូវជួបរឿង5យ៉ាងហើយអញ្ចឹងបងប្អូនកូនក្មួយថាលោកគ្រូរឿង5យ៉ាងហ្នឹងរឿងអីគេទៅអញ្ចឹងរឿង5យ៉ាងហ្នឹងយើងស្ដាប់ទៅតិចបាទប៉ុន្តែវាអាចធ្វើឲ្យយើងហ្នឹងបស័យប្រសាទដោយសាររឿង5យ៉ាងហ្នឹងបានធ្វើឲ្យយើងឈួតដោយសាររឿង5យ៉ាងហ្នឹងបានណាបាទរឿង5យ៉ាងហ្នឹងរឿងទី1គឺរឿងអត់លុយអត់មានលុយទេលុយកាក់អត់មានទេគេថាចំណូលរកបានមកតិចប៉ុន្តែចំណាយទៅច្រើនមួយខែរកបានតែ1000ប៉ុន្តែចាយទៅវិញបង់ធនាគារផងបង់សាលាឲ្យកូនផងអីផងអស់2000អស់3000ហើយដល់ពេលអញ្ចឹងទៅគឺវាពិបាកកាលណាតែលុយចូលតិចចេញច្រើនហ្នឹងពិបាកហើយហើយកាលណាតែអត់លុយហើយគឺចាប់ផ្ដើមទៅខ្ចីគេហើយអត់លុយបង់ធនាគារអត់លុយអីទៅខ្ចីលុយឯកជនលុយអីយកមកយូរយូរអស់ផ្ទះអស់សំបីនៅណាហើយរឿងទី2ប្តីប្រពន្ធអត់សូវត្រូវគ្នាទេឆ្លោះគ្នាចេះតែមានរឿងចេះតែមានហេតុឆ្លោះគ្នាមករហូតបាទរឿងទី3សុខភាពអត់ល្អទេអត់លុយហើយប្តីប្រពន្ធឆ្លោះគ្នាហើយឈឺទៀតបើខ្លួនឯងមិនឈឺកូនឈឺបើកូនមិនឈឺម៉ែឪឈឺបងប្អូនឈឺត្រូវចំណាយលុយរឿងទី4គឺត្រូវគេលៀបពណ៌ត្រូវគេចំណែនត្រូវគេនិន្ទាត្រូវគេឈ្នាននេះគេនិយាយដើមគេប្រកាច់ប្រខូចរឿងទី5ចុងក្រោយគឺលោកអ្នកធ្វើដំណើរតាមផ្លូវប្រយ័ត្នណាប្រយ័ត្នអាចមានបញ្ហាអីកើតឡើងណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំទាំងអស់ហ្នឹងបើស្ដាប់ឮហើយកុំជឿខ្ញុំអ្នកដែលកើតឆ្នាំចអ្នកដែលកើតឆ្នាំរងអ្នកដែលកើតឆ្នាំឆ្លូវអ្នកដែលកើតឆ្នាំមមែអ្នកដែលកើតឆ្នាំថោះហ្នឹងលោកអ្នកពិចារណាទៅហើយយករឿងដែលខ្ញុំនិយាយទាំង5ហ្នឹងយកមកប្រៀបធៀបថាតើខ្លួនឯងកំពុងទៅជួបនៅរឿងបែបហ្នឹងដែរឬអត់ហើយបើសិនជាលោកអ្នកជួបរឿងបែបហ្នឹងលោកអ្នកត្រូវកាត់ឆុងចេញការកាត់ឆុងនេះលោកអ្នកសួរថាកាត់ឆុងត្រូវអស់លុយអត់ពាក្យថាកាត់ឆុងគឺត្រូវចំណាយលុយឯងដោយសារយើងត្រូវមានដង្វាយយើងត្រូវមានវត្ថុមង្គលដើម្បីដាក់តាមខ្លួនអញ្ចឹងដង្វាយនិងវត្ថុមង្គលដែលបងប្អូនត្រូវយកដាក់តាមខ្លួនហ្នឹងគឺចាំបាច់ត្រូវតែចំណាយតិចតួចអញ្ចឹងយើងចំណាយតិចប៉ុន្តែយើងបដូរមកនៅបរិយាកាសគ្រួសាររបស់យើងសុភមង្គលយើងរស់ស៊ីមានបានលក់ដូរដាច់សុខសប្បាយយើងហេងយើងផុតនៅគ្រោះអកុសលទាំងឡាយគឺយើងចំណាយប៉ុណ្ណឹងវាមិនច្រើនទេតិចតួចជាទីបំផុតណាបាទអញ្ចឹងបងប្អូនអាចរៀបកាត់ឆុងចេញទៅគឺនឹងមានភាពល្អប្រសើរវិញហើយហើយដូចផល្លាដារ៉តអីជាដើមអញ្ចឹងលេខកូនឯងទាំងប្តីទាំងប្រពន្ធឆុងទាំងពីរថោះក៏ឆុងរោងក៏ឆុងហើយនៅក្នុងឆុងខ្ពស់ទៀតអញ្ចឹងត្រូវតែប្រយ័ត្នប្រយែងតិចហើយកូនស្រីពៅសួរខ្ញុំថាលោកគ្រូតើការកាត់ឆុងនេះតើការឆុងនឹងជាអ្វីទៅឆុងកាហ្វេឆុងកាទៀវឬមួយក៏ឆុងតែគាត់សួរខ្ញុំអញ្ចឹងណាបាទខ្ញុំដឹងថាគាត់មិនមែនល្ងង់ទេប៉ុន្តែគាត់សួរហ្នឹងគឺចង់ឲ្យខ្ញុំនឹងបកស្រាយអញ្ចឹងខ្ញុំតែងតែបកស្រាយប្រាប់លោកអ្នកឲ្យថាពាក្យថាឆុងនឹងគឺប្រែមកថាអាក្រក់ពាក្យថាឆុងនឹងប្រែថាអាក្រក់គាត់នៅចិនគេថាឆុងទៅប៉ុន្តែខ្មែរយើងបកមកថាអាក្រក់អញ្ចឹងឆ្នាំឆុងហ្មងថាឆ្នាំដែលអាក្រក់អញ្ចឹងឆ្នាំដែលអាក្រក់នឹងគឺឆ្នាំអីខ្លះឆ្នាំរោងចឆ្លូវមមែថោះអញ្ចឹងលោកអ្នកមិនជឿខ្ញុំទេលោកអ្នកស្ដាប់ទៅហើយបកស្រាយខ្លួនឯងទៅឥឡូវយើងវិលមកការ live របស់យើងវិញសម្រាប់បងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនានឹងលោកអ្នកចង់បាននៅភាពល្អប្រសើរចង់បាននៅភាពរុងរឿងគឺទី1យើងត្រូវតែធ្វើផ្លូវចិត្តយើងឲ្យល្អគិតល្អសាងល្អធ្វើល្អ
ហើយយើងមានកម្លាំងចិត្តហើយយើងត្រូវរកនៅរបស់អ្វីមួយដែលអាចជួយយើងបានដូចជារបស់មង្គលដើម្បីពាក់ឲ្យយើងមានសេចក្តីសុខមានសុភមង្គលបាទអញ្ចឹងកូនចៅដែលធ្លាប់បានប្រើនៅរបស់លោកគ្រូយកទៅគឺលោកអ្នកហេងលោកអ្នកដឹងហើយបាទហើយលោកអ្នកណាដែលមិនទាន់ធ្លាប់ប្រើលោកអ្នកក៏អាចសាកល្បងប្រើទៅបាទអញ្ចឹងឥឡូវនេះសម្រាប់លោកអ្នកដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំសូមលោកអ្នកជួយ share នៅវីដេអូនេះម្នាក់មួយម្នាក់មួយហើយខ្ញុំនឹងទូទាយនៅជោគជតារាសីនេះជូនដល់លោកអ្នកអញ្ចឹងលោកអ្នកទាំងអស់គ្នាលោកអ្នកមានអីលោកអ្នកអាចសួរនាំខ្ញុំបានណាបាទខ្ញុំនឹងទូទាយជូនប៉ុន្តែខ្ញុំសូមសនងពើឲ្យលោកអ្នក share សិនហើយខ្ញុំសូមទូទាយឲ្យនាងចេណាម៉ាមីនឹងរកាល្អទេម៉ាមីនឹងរកាចូលមកដល់ឆ្នាំ2024នេះល្អប៉ុន្តែមានឧបសគ្គច្រើនដោយសារមានអ្នកដតីគេមកច្រណែននឹងទាឆ្នាំនេះគេមកលៀបពណ៌មូលបង្កាត់យើងមកប្រែយើងពីដែលយើងល្អនឹងទៅជាអាក្រក់ហើយឆ្នាំនេះគឺជាឆ្នាំមួយដែលយើងត្រូវឆ្កឹះនៅសាច់ស្អុយចេញបែរថាឆ្កឹះនៅសាច់ស្អុយចេញហ្នឹងបែរថាមនុស្សដែលអាក្រក់នៅក្នុងជុំវិញខ្លួនយើងហ្នឹងនឹងខ្ទាតឆ្ងាយហើយនៅក្នុងឆ្នាំ2024ហ្នឹងអញ្ចឹងជូនពរឲ្យមានលៀបមានជ័យហើយផល្លាដារ៉ាត់ហ្នឹងលោកគ្រូខ្ញុំអត់ទាន់បានកាត់ឆុងទេចង់កាត់កូនចង់កាត់ឆុងកូនឆាតចូលភេកដែលលោកគ្រូកំពុងតឡៃនេះហើយកូនសួរនាំអំពីរបៀបនិងវិធីសាស្ត្រនៅក្នុងការកាត់ឆុងទៅបាទបងប្អូនមនុស្សយើងម្នាក់ម្នាក់អ្នកខ្លះគាត់កើតមកគាត់រៀបការជាមួយនឹងគ្នាវាអត់ត្រូវបាទអត់ត្រូវអ្នកខ្លះគាត់រៀបការជាមួយគ្នាការគាត់នៅលីវគាត់រកបានណាបាទជាពិសេសប្រុសប្រុសកំឡោះកំឡោះណាបាទជាណាគាត់ថាអរគុណលោកគ្រូត្រូវណាស់លោកគ្រូអើយបាទជូនពរសុខសប្បាយកូនជាពិសេសអ្នកដែលកំឡោះកំឡោះណាការគាត់អត់ទាន់មានប្រពន្ធគឺគាត់រកស៊ីមានបានសល់លុយសល់ផ្ទះសល់វិឡាចិញ្ចឹមឪពុកម្ដាយចិញ្ចឹមអីទៀតស្រាប់តែគាត់មានប្រពន្ធចូលមកគឺគាត់បាត់បង់ទាំងអស់លុយក៏ធ្លាក់បុណ្យស័ក្តិក៏អស់អីក៏អស់ពេលខ្លះអញ្ចឹងណាបងប្អូនណាបាទពេលខ្លះរាសីគាត់នៅម្នាក់ឯងល្អប៉ុន្តែដល់ពេលគាត់មានគ្រួសារមកគឺគ្រួសារហ្នឹងគ្រួសារហ្នឹងគាត់ហ្នឹងមកឆ្នាំអត់ល្អអញ្ចឹងនៅមួយគ្នាវាធ្វើឲ្យអន្តរាយទ្រព្យសម្បត្តិណាបាទយើងឃើញហើយកូនយើងអីហ្នឹងការគាត់នៅម្នាក់ឯងគាត់រកស៊ីមានបានណាបាទដល់ពេលដែលគាត់មានគ្រួសារទៅគឺគ្រាន់ទៅគ្រាន់ទៅបាទអញ្ចឹងបានគេបន្ទោសភាគច្រើនគេបន្ទោសថាមកពីស្រីចង្រៃគឺស្រីចាំតែខុសឯកូនចៃបើគេរកស៊ីមានបានរីចម្រើនទៅគេថាកូនគេហ្នឹងរីចម្រើនកូនគេហ្នឹងប្រកែណាអាប្រុសហ្នឹងប្រកែប៉ុន្តែបើសិនជាកូនគេរកស៊ីដុនដាបគ្រាន់ទៅគឺគេដៀលតែដៀលកូនគេថាកូនគេហ្នឹងវាអន់វាថយឯងគេដៀលតែស្រីហ្នឹងគេថាស្រីចង្រៃតាំងពីបានវាមកកូនយើងក្រប៉ុន្តែមិនមែនទេពេលខ្លះវាមិនមែនមកពីនារីហ្នឹងវាចង្រៃឯងមកពីខែឆ្នាំពីអ្នកប្តីប្រពន្ធហ្នឹងវាអត់ល្អអ្នកខ្លះរកលុយបានណាបាទរកលុយបានច្រើនមែនទែនរកលុយបានច្រើនណាស់បាទរកបានណាប៉ុន្តែលុយអត់សល់រកបានលុយអត់សល់បាទរកបានលុយអត់សល់យ៉ាងម៉េចរកបានកាក់កបលុយចូលមកទាំងម៉ឺនទាំងម៉ឺនប៉ុន្តែលុយនឹងដូចវាមិនវាលាក់ឆុងជាមួយយើងណាវានៅជាមួយយើងអត់បានណាកូនចៅវាចេះតែទៅវិញមកវាចេះតែទៅវិញមាន10000មកហើយចេះតែចាញ់រកលុយបានដែរប៉ុន្តែអត់មានលុយនៅក្នុងកង់អត់មានលុយទុកចាស់ពីដើមកាលណាតែលោកមានលុយគឺលោកទុកក្នុងហឹបទុកក្នុងស្បោងមានមាស4 10 20តលឹងមានលុយច្រើនអញ្ចឹងទៅណាចាស់ពីដើមយាយតាយើងណាបាទឬមួយឪពុកម្ដាយយើងគាត់មានលុយសល់ប៉ុន្តែដល់យើងនេះគឺថាមានតែរបស់ឡានក៏មានផ្ទះក៏មានប៉ុន្តែជាពាក់បំណុលធនាគារបាទរកលុយសងគេបើកបានមួយខែមកសងគេអស់បានមួយខែមកសងគេអស់ប៉ុន្តែយើងអត់គិតនៅហានិភ័យនៅថ្ងៃក្រោយឥឡូវនេះយើងនៅរកបានយើងខ្ចីគេបង់លួយើងទិញបង់លួហើយអញ្ចឹងដល់ពេលបន្តិចទៀតទៅយើងរកអត់បានណាបាទអញ្ចឹងសួរថាតើយើងបានអីបង់អញ្ចឹងយើងនឹងលងលើយហើយខ្វះអីអ្នកដែលខ្សៃធនច្រើនណាអ្នកដែលខ្សៃធនច្រើនពេលដែលគាត់នៅរកបានគាត់លោភគាត់ទៅទិញឡានបង់រំលោះគាត់ទៅទិញផ្ទះបង់រំលោះអញ្ចឹងមួយខែមួយខែគាត់ត្រូវចំណាយលុយសងគេ
1000 2000 3000 ទៅហើយអញ្ចឹងដល់ពេលដែលរយៈពេល3ឆ្នាំហ្នឹងឯងដែលគាត់ត្រូវសងគេរហូតហ្នឹងណាគឺសងឯងប៉ុន្តែដល់ពេលឥឡូវហ្នឹងសេដ្ឋកិច្ចបំដាប់រាសីមិនល្អរោអត់បានហើយរោអត់បានគឺមុននឹងរោអត់បានហ្នឹងមុននឹងបញ្ចេញធៀបពិតថាខ្លួនឯងក្រហ្នឹងគឺទៅខ្ចីលុយលើកពីលិចលើកពីកើតយកមកដាក់រួចទៅហើយលើកទៅដាក់លើកពីលិចលើកពីកើតរួចទៅហើយដើម្បីយកមកទុបធនាគារខ្ចីលុយឯកជនយូយូការស្មើដើមដើមស្មើចុងអស់លទ្ធភាពដើរចេញត្រូវគេរឹបអស់យកផ្ទះយកសំបែងអានឹងណាពេលខ្លះមកពីដួងរាសីរបស់យើងបាទអ្នកខ្លះគេថាកុំប្រថុយកាលណាតែប្រថុយវាអញ្ចឹងណាប៉ុន្តែអ្នកខ្លះគេប្រថុយហេតុអីបានគេជោគជ័យហេតុអីបានយើងប្រថុយយើងអត់ជោគជ័យពេលខ្លះកាយយើងវាអត់ត្រូវមានកាយយើងវាអត់ត្រូវបានឡានទំនើបជិះកាយយើងវាអត់ត្រូវបានផ្ទះល្អនៅបាទអត់បានឡានទំនើបជិះអត់បានផ្ទះល្អនៅដោយសារអីដោយសារក្រយៅយើងហើយបើតាមក្បួនហុងស៊ុយគេថាមកពីយើងអត់មានដួងកៅរក្សាទ្រព្យមកពីយើងអត់មានដួងកៅរក្សាទ្រព្យចឹងប្តីប្រពន្ធយើងនឹងមានបានតែមួយឆាវមានបានតែមួយផ្លែតហ្នឹងបាទអាក្រលឿនអាមានបានអាក្រហ្នឹងនិយាយពីថាអូបឡាយយូអាមានហ្នឹងមានមួយផ្លែតណាដូចក្រ20ឆ្នាំ30ឆ្នាំហីប្រឹងរកគេលោមានគេមានបានតែ2ឆ្នាំក្រទៀតអស់ផ្ទះអស់សំបីនៅអាហ្នឹងណាយើងគេនិយាយថាមកពីយើងហ្នឹងគឺអត់មានដួងកៅរក្សាទ្រព្យចឹងក្នុងខ្លួនរបស់យើងយើងអត់មានដួងកៅរក្សាទ្រព្យទេបើគេមានដួងកៅរក្សាទ្រព្យគេបានអីក៏សល់ដែរគេកាន់តែកើនគេមានផ្ទះមួយហើយគេទិញផ្ទះមួយទៀតគេមានឡានមួយគេទិញឡានមួយទៀតគេមានដីមួយកន្លែងគេទិញមួយកន្លែងទៀតប៉ុន្តែបើយើងអត់មានដួងកៅរក្សាទ្រព្យមានផ្ទះមួយហើយនៅមិនទាន់បានស្រួលផងត្រូវគេរឹបអស់យកទៅនៅផ្ទះជួលវិញមានឡានមួយជិះមិនទាន់ស្រួលផងត្រូវអត់លុយសងគេលក់ឡានចោលទៅជិះម៉ូតូវិញមានដីមួយកន្លែងលក់មិនទាន់បានចំណេញផងត្រូវលក់ឡៃឡុងខាតឲ្យគេវិញអាហ្នឹងយើងសង្កល់មើលតើយើងជួបរឿងបែបហ្នឹងដែរឬទេមកពីយើងអត់មានដួងកៅរក្សាទ្រព្យហើយកាលណាដែលយើងអត់មានដួងកៅរក្សាទ្រព្យគឺបងប្អូនកូនក្មួយត្រូវរកអ្នកដែលមករក្សាទ្រព្យឲ្យយើងអញ្ចឹងតាមក្បួនហុងស៊ុយតាមក្បួនចិនបុរាណគេឲ្យយើងនឹងគោរពទេវតាជោគលាភគោរពទេវតាជោគលាភឬយើងហៅគេនិយាយថាទេវតាទ្រព្យទេវតាទ្រព្យឬមួយទេវតាឆៃសៀងអ៊ីហ្នឹងណាទេវតាឆៃសៀងអ៊ីទេវតាទ្រព្យទេវតាជោគលាភហ្នឹងគឺជាទេវតាមួយដែលពូកែដែលជួយរក្សាទ្រព្យឲ្យយើងអញ្ចឹងយើងបើសិនជានៅក្នុងផ្ទះនីមួយនីមួយយើងមានទេវតាជោគលាភដាក់នៅពីលើចំណៀងផ្ទះធ្វើឲ្យចំណៀងផ្ទះយើងមានឥទ្ធិពលចឹងទេវតាជោគលាភនឹងជួយយើងឲ្យយើងរក្សាទ្រព្យបានគង់ហើយចឹងខ្ញុំផ្ដាំទៅដល់អ្នកណាមួយដែលមិនសូវមានលាភមិនសូវមានជ័យរកលុយអត់បានធ្វើអីមិនសូវកាក់កបលោកអ្នកអាចយកទេវតាជោគលាភយកទៅដាក់ទៅហើយទេវតាជោគលាភបងប្អូនខ្ញុំសូមជម្រាបមិនមែនឃើញចេះតែទិញឃើញចេះតែជាវមួយប្រយ័ត្នផងព្រោះរបស់មួយចំនួនដែលធ្វើអំពីឈើធ្វើពីអីហ្នឹងពេលខ្លះអត់ត្រូវខ្មាតទេបងប្អូនយកទៅដាក់តាំងនៅក្នុងផ្ទះអត់បានលាភអត់បានជឿអត់បានជោគអត់បានចម្រើនទេប៉ុន្តែនៅក្នុងករណីដែលបងប្អូនកូនក្មួយជាវរបស់ត្រឹមត្រូវយកទៅដាក់បងប្អូនរីកចម្រើនខ្លាំងណាបាទអញ្ចឹងកន្លងមកសម្រាប់អ្នកដែលបានជាវទេវតាជោគលាភពីលោកគ្រូយកទៅគោរពបូជាលោកអ្នកដឹងអំពីអនុភាពដ៏ល្អរបស់លោកគ្រូបាទទេវតាជោគលាភរបស់លោកគ្រូនឹងគឺមានធាតុមង្គលទាំង5នៅក្នុងនឹងបែរថាសម្បតលធាតុសម្បតលធាតុទាំង5នៅក្នុងទេវតាជោគលាភនឹងមិនត្រឹមតែជួយឲ្យយើងរកលុយសល់រកស៊ីមានបានហើយជួយឲ្យយើងនឹងមកយក9រយៈពេល20ឆ្នាំពីឆ្នាំ2024ដល់ឆ្នាំ2044នឹងទោះបីមានការផ្លាស់ប្ដូរយុគយ៉ាងម៉េចក៏ដោយក៏យើងអត់អាចក៏យើងមិនបាច់ឈឺក្បាលទៅកែកុនផ្ទះដូរពណ៌ផ្ទះដែរអ្នកខ្លះយើងត្រូវដូរពណ៌ផ្ទះដើម្បីតម្រូវនៅយុគយើងត្រូវកែហុងស៊ុយដើម្បីតម្រូវនៅយុគប៉ុន្តែយើងមិនអាចធ្វើអញ្ចឹងបានគ្រប់ពេលវេលាទេដោយសារយើងមានកម្រិតធនធានអញ្ចឹងបងប្អូនចំណាយលុយតែបន្តិចបន្តួចទេជាវទេវតាជោគលាភនេះយកទៅដាក់តាំងនៅក្នុងផ្ទះបងប្អូនរយៈពេល20ឆ្នាំបងប្អូននឹងរីកចម្រើនបងប្អូននឹងរកស៊ីមានបានមិនត្រឹមតែបងប្អូនរកស៊ីមានបានរីកចម្រើនហើយបងប្អូននឹងមានទ្រព្យរក្សាគង់នៅក្នុងផ្ទះបាទធ្វើអីក៏បងប្អូនបានកាក់កកធ្វើអីក៏បងប្អូនបានរីកចម្រើនដែរអញ្ចឹងទេវតាជោគលាភនេះលោកអ្នកបានជឿរបស់លោកគ្រូមហាជុំយកទៅដាក់នៅក្នុងផ្ទះនាំលាភនាំសំណាងរួចទៅហើយ
ប៉ុន្តែសម្រាប់បងប្អូនកូនក្មួយដតីទៀតដែលលោកមិនទាន់មានខ្ញុំមកប្រាប់បំដំណឹងល្អនេះជូនដល់លោកអ្នកឲ្យលោកអ្នកជឿទេវតាជោគលាភនេះយកដាក់ក្នុងផ្ទះមានលាភមានជ័យដាក់នៅកន្លែងណាទេវតាជោគលាភនឹងដែលនាំមកនូវភាពសុខសប្បាយហេងរយៈពេល20ឆ្នាំគឺគេឲ្យយើងដាក់នៅក្នុងបន្ទប់ទទួលភ្ញៀវដែលអង់គ្លេសគេហៅ living room បាទអង់គ្លេស living room ខ្មែរហៅដាក់បន្ទប់ទទួលភ្ញៀវអញ្ចឹងបន្ទប់ទទួលភ្ញៀវនេះគឺយើងដាក់មកទីតាំងដែលសមស្របបំផុតគឺដាក់នៅម្លប់តំបន់ចិត្តជំនាញផ្ទះដាក់ចិត្តជំនាញផ្ទះណាអូម៉ាជំនាញផ្ទះនៅក្រោមអញ្ចឹងយើងដាក់ជាងខាងក្រោយទៅអញ្ចឹងណាបាទទេវតាជោគលាភនេះកាលណាដាក់ឲ្យទេវតាជោគលាភនេះនឹងជួយ support ឲ្យជំនាញផ្ទះរបស់យើងដែលជាទេវតារក្សាផ្ទះនឹងមានឥទ្ធិពលមានទ្រព្យស្ដុកស្ដម្ភហើយនឹងជួយឲ្យអ្នកដែលនៅក្នុងផ្ទះហ្នឹងទាំងបរិសុទ្ធទាំងស្ត្រីមានលាភមានជ័យមានលុយហូរចូលហើយបើសិនជាបងប្អូនចង់ដឹងថាទេវតាជោគលាភនឹងរបៀបម៉េចបែបម៉េចបងប្អូនអាចតំណាក់តំណងឆាតចូលក្នុងពេកហើយសួរនាំណាសួរនាំថាទេវតាជោគលាភនឹងបែបម៉េចអញ្ចឹងបងប្អូនតែជឿយកទៅប្រើប្រាស់ទៅមានលាភមានជ័យសុខសប្បាយកាក់កបរីកចម្រើនកាលណាដែលបងប្អូនយកទេវតាជោគលាភទៅយកទៅដាក់ផ្ទះមានលុយមានកាក់រលុយសល់ជោគជ័យបងប្អូនប្រាប់គ្នាទៀតហើយណែអញតាំងពីជឿទេវតាជោគលាភរបស់ក្រុមហាជុំយកទៅដាក់គឺអញមានលៀបមានជ័យសុខសบายអញ្ចឹងជាវតគ្នាទៀតណាអ៊ំអ៊ំមួយចំនួនដែលគាត់មានកូនណាគាត់សុខចិត្តលះបង់ថវិកាដែលកូនគាត់ជូនមកគាត់ទិញម្ដងជាវម្ដង4-10យកទៅចែកដល់កូនចៅរបស់គាត់ឲ្យរីកចម្រើនណាណាបងប្អូនណាបាទហើយទេវតាជោគលាភនេះបើសិនជាយើងជាត្រូវការក្រុមហ៊ុនជាអ្នកធំអីមានអូហ្វីសអីធ្វើការអីត្រឹមត្រូវណាលោកអ្នកអាចជាវទេវតាជោគលាភដាក់ក្នុងបរោរបស់លោកអ្នកក៏ប្រកែដែរឬមួយបាទជាវដាក់ក្នុងបុយរោទេលោកអ្នកជាវទេវតាជោគលាភនេះយកទៅដាក់នៅកន្លែងអូហ្វីសធ្វើការអីឬមួយក៏កន្លែងលក់ដូរហាងលក់ទំនិញអីគឺថាទនីលក់ដាច់សុខសบายណាបាទអញ្ចឹងទេវតាជោគលាភនេះលោកអ្នកជាវនៅមានប្រហែលជាមាន5ផ្ទាំងអីទៀតទេអស់ហើយខ្ញុំលែងធ្វើទៀតអីបាទដោយសារកូនចៃជាវអស់រាប់ពាន់ហើយអញ្ចឹងលោកអ្នកណាចង់បានលោកអ្នកអាចឆាតចូលភេកជាវសួរនាំទៅណាបាទអញ្ចឹងសុំប៉ុណ្្នឹងណាហើយចង់ដឹងអីឆាតចូលភេកហើយយើងមាន Telegram តាក់ទងណាបាទTelegram យើងមាន2ខ្សែណាអស់លោកណា099 40-8637 07-29-29-38លេខទាំងពីរហ្នឹងគឺមានលេខ Telegram ហើយបើលោកអ្នកអត់ចេះប្រើ Telegram ទេគ្រាន់តែចង់សួរព័ត៌មានសួរផ្លូវសួរអីទេ071 07-22-75-588បាទកូនសុកហេងលោកគ្រូឆ្លូវនឹងឆ្លូវអាយុ27ឆ្លូវនឹងឆ្លូវ28ឆ្នាំនេះឆុងខ្លាំង 50% ហើយពោះធំបាន3ខែហើយពោះធំ3ខែកើតមកប្រហែលជានៅក្នុងឆ្នាំរោងចឹងកូនឯងជំហានដំបូងត្រូវកាត់ឆុងចេញណាបាទបានល្អប្រសើរមកវិញចន្ទដាដែកជម្រាបសួរលោកគ្រូរោងនឹងរោងយ៉ាងម៉េចដែររោងនឹងរោងរិះសីអត់ល្អទេសម្រាប់ឆ្នាំ2024នេះគឺផុយស្រួយមែនតើអាចឆ្លោះប្រកែកគ្នាពីរឿងតូចទៅជារឿងធំហើយរឿងបញ្ហាលុយកាក់ក៏អត់សម្បូរសบายចាយវាយបានដែរចឹងត្រូវធ្វើអីមួយគិតគូឲ្យច្បាស់លាស់ហើយបើសិនជាអាចប្រាប់គាត់ឲ្យកាត់ឆុងចេញបានណាអ្នកស្រីចន្ទដាដែកបាទជូនពរឲ្យបាននៃសេចក្តីសុខសេចក្តីចម្រើនរស់ស៊ីមានបានកាក់កបលុយកាក់ហូរចូលហើយមានប្រាក់ក៏ហូរចូលមកដែរបាទកូនចៅដែលមានចំណងអីលោកអ្នកអាចឆាតអាចសួរនាំយើងលោកគ្រូបាទហើយសួរលោកគ្រូថាភ្លៀងថ្ងៃណាលោកគ្រូអត់ដឹងទេកុំសួរអាចសួរអីផ្សេងក្រៅពីនឹងបានប៉ុន្តែបើសួររឿងភ្លៀងអាហ្នឹងខ្ញុំមិនឆ្លើយទេបាទខ្ញុំមិនឆ្លើយទេណាបងប្អូនណាបាទហើយបងប្អូនកូនក្មួយទាំងអស់ដែលកំពុងតាមដានទស្សនានៅការឡាយរបស់លោកគ្រូមហាជុំនៅក្នុងរាត្រីនេះគឺខ្ញុំសូមជូនពរដល់បងប្អូនកូនក្មួយសូមឲ្យលោកអ្នកមានលាភមានជ័យបាននៅសេចក្តីសុខសេចក្តីចម្រើនហើយរស់ស៊ីមានបានហើយក៏កាក់កបផងដែរបាទហើយសូមបន្តទៀតខ្ញុំសូមទូទាយជូនបន្តទៀតណាបងប្អូនណាបាទកូឡាបភ្នំពេញឈ្មោះបរោះឈ្មោះដូចបាត់លោកកៅសរ៉ាត់បាទជម្រាបសួរលោកគ្រូមួយម៉ែនឹងរកាមួយម៉ែ34ហើយបាទមួយម៉ែ34ហើយណាហើយលកាក៏44ដែរបងគ្នា10ឆ្នាំមួយម៉ែនឹងរកាលេខ
រងថ្ងៃនេះកូនស្រីកើតឆ្នាំមួយម៉ែគឺអត់មានអ្នកយល់ចិត្តទេណាអត់មានអ្នកយល់ចិត្តទេលេខកូនគឺលេខកូនខ្វះអ្នកយល់ចិត្តបាទខ្វះអ្នកយល់ចិត្តខ្វះអ្នកយល់ចិត្តនឹងយ៉ាងម៉េចគឺកូនធ្វើអ្វីក៏ដោយក៏គេមើលមិនឃើញអំពីគុណបំណាច់របស់យើងដែរបាទគេមិនមើលឃើញពីគុណបំណាច់របស់យើងទេគឺយើងធ្វើអីចាំតែខុសយើងធ្វើអីចាំតែមានគេនឹងច្រណែននិន្ទាឈ្នាននេះហើយក៏មានអ្វីក៏ខុសដែរខុសគ្រប់យ៉ាងណាបែរថា everything នឹងរងរហូតខុសរហូតមិនដែលត្រូវគេទេបាទគេមិនយល់ចិត្តយើងធ្វើអីក៏គេមិនយល់ចិត្តដល់ពេលអញ្ចឹងទៅយើងពិបាកដែរបាទពិបាកបន្តិចប៉ុន្តែសួរថាតើបាទតើត្រូវធ្វើដូចម៉េចបានឲ្យគេយល់ចិត្តចាក់ថាជីវិតរបស់យើងនឹងកើតមកនោះគឺថាគេអត់យល់ចិត្តមកដឹងធ្វើម៉េចដែរហើយណាមួយកូនឯងឥឡូវហ្នឹងឆ្នាំមួយម៉ែហ្នឹងឆុងឆ្នាំណាកូនកាត់ឆុងចាញ់ទៅកូនដើម្បីឲ្យល្អប្រសើរឡើងវិញណាកូនណាបាទជំរាបជូនបែបហ្នឹងណាកូនបាទឥឡូវសុំបន្តទៀតកូនចៅលោកអ្នកមានចំណល់អីលោកអ្នកអាចសួរបានបងពៅគាត់សួរខ្ញុំថាលោកគ្រូតើគោះកតុនលៀបថ្ងៃណាបាទខ្ញុំសុំមិនមានខ្ញុំអត់មានពេលគ្រប់គ្រាន់ដើម្បីបង្ហាញជូនអំពីការគោះកតុនលៀបហ្នឹងបាទអញ្ចឹងសូមអភ័យទោសផងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនាហ្នឹងដោយសារខ្ញុំអត់មានពេលគ្រប់គ្រាន់ដើម្បីទូទាយការគោះកតុនលៀបនឹងជូនណាបាទអញ្ចឹងសូមអភ័យទោសជូនលោកអ្នកផងបាទហើយបើសិនជាលោកអ្នករឿងកតុនលៀបនេះមានការសនំពោច្រើនពីបងប្អូនប៉ុន្តែខ្ញុំមិនបានជំរាបទេដោយសារទីមួយខ្ញុំអត់មានពេលបាទខ្ញុំអត់មានពេលគុណគូមើលម៉ោងកតុនលៀបនឹងឲ្យខ្ញុំខានឲ្យកតុនលៀបនឹងដូចយូរហើយមួយឆ្នាំជាងហើយណោះបាទខ្ញុំខានឲ្យកតុនលៀបនឹងយូរចាំមើលថ្ងៃណាមួយខ្ញុំមានពេលវេលាគ្រប់គ្រាន់ខ្ញុំនឹងឲ្យកតុនលៀបនឹងទៅកាន់បងប្អូនណាដោយសារបងប្អូនសនំពោច្រើនអញ្ចឹងខ្ញុំនឹងបាទខ្ញុំនឹងគោះកតុនលៀបនឹងជូនបងប្អូនណាបងប្អូនណាបាទអញ្ចឹងបងប្អូនដែលចង់ដឹងរឿងកតុនលៀបអីបងប្អូនអាចរងចាំបន្តិចណាដោយសារឥឡូវនឹងពេលវេលាមិនទាន់អំណោយផលអញ្ចឹងខ្ញុំអត់បានគោះឲ្យទេបាទហើយកូនទេវបុត្រណាចាអូសង្ហាណាកូនខ្ញុំឥឡូវបាទជូនពរកូនសុខសប្បាយណាឃើញរូបថតឥឡូវស្កូបស្អាតណាកូនបាទជូនពរណាឲ្យឪពុកម្ដាយរបស់កូនឲ្យគ្រួសាររបស់កូនបានរីកចម្រើនចម្រុងចម្រើនរុងរឿងណាបាទមានលៀបមានជ័យមានលុយកាក់មានប្រាក់ហូរចូលធ្វើអីបានកាក់កបបងប្អូននេះកែវទឹករបស់ខ្ញុំណានេះកាប់ពិតកែវកាហ្វេទេប៉ុន្តែវាញ៉ាំកាហ្វេអស់ទៅវានៅលើកាតុបហ្នឹងចេះទុកទៅហើយកូនដឹងថាកែវទឹកហ្នឹងម្សិលមិញណាខ្ញុំពិសោធន៍មើលបងខ្ញុំដាក់ទឹកត្រឹមនេះត្រឹមកកូតវានេះមួយថ្ងៃរីងអស់លីងរីងអស់លីងអត់មានសល់សូម្បីតែមួយដំណក់ណាបងប្អូនណាហើយមិនមែនថាខ្ញុំហ្នឹងវារីកធំអីយកកែវកាហ្វេមកធ្វើកែវទឹកទេប៉ុន្តែចេះទុកទៅបាទខ្ញុំបោះចោលបើនិយាយពីសរុបកៅហ្នឹងណាបើនិយាយពីសរុបកៅហ្នឹងប្រហែលជារាប់ពាន់កៅមួយឆ្នាំ365ថ្ងៃអញ្ចឹងមួយថ្ងៃខ្ញុំញ៉ាំមួយហើយអញ្ចឹងទៅមួយឆ្នាំ365កៅហើយខ្ញុំញ៉ាំកាហ្វេផ្លឹសហ្នឹងអត់ក្រោម5ឆ្នាំទេបាទអត់ក្រោម5ឆ្នាំទេនិយាយត្រង់ហ្មងហើយគិតទៅថា2រៀលចុះបាទ2រៀលហើយអញ្ចឹង5ឆ្នាំយក365ថ្ងៃគុណនឹង5ទៅឃើញបាទរាប់ពាន់កៅបោះចោលអញ្ចឹងអាហ្នឹងវាចូលលក្ខណៈខូចបរិស្ថានណាបើយកកៅនេះមកប្រើប្រាស់បើយកកៅនឹងមកធ្វើអីចឹងណាបាទឥឡូវនេះកូនសិស្សខ្ញុំគាត់ទិញអាកំប៉ុងមួយដែលអាកំប៉ុងគេដាក់ទឹកកកត្រជាក់បានយូរណាកំប៉ុងជំនាន់មុនណាទិញយកទៅដាក់ឲ្យគេហ្មងហើយចឹងគេធ្វើកាហ្វេគេចាក់ចូលកំប៉ុងហ្នឹងហ្មងដោយសារអីសុកចិត្តលាងកំប៉ុងខ្ញុំចង់បានកៅទៀតឲ្យឈប់ដាក់ឲ្យដោយសារកុំឲ្យខូចបរិស្ថានបាទកុំឲ្យខូចបរិស្ថានណាហើយខ្ញុំញ៉ាំកាហ្វេហ្នឹងចេះញ៉ាំកាហ្វេមកវិញខ្ញុំចង់ឈ្នះខ្ញុំឮគេនិយាយថាផឹកកាហ្វេទៅវាញៀនហើយខ្ញុំថាអញផឹកសាកមើលវាញៀនអត់ស្អាប់តែផឹកទៅវាអត់ញៀនទេប៉ុន្តែដល់ម៉ោងវាឃ្លានមកផឹកថ្ងៃហ្នឹងឲ្យស្អែកប្រាប់តែអញឈប់ផឹកហើយ
ប់ញ៉ាំស្រាប់តែស្អែកដល់ម៉ោង1ហ្នឹងគឺញៀនមកស្អែកដល់ស្មាននឹងឃ្លានទៀតថាអត់ផឹកឲ្យឈប់ផឹកប៉ុន្តែដល់ម៉ោងហ្នឹងគឺត្រូវតែផឹកត្រូវតែដើររោត្រូវតែផឹកត្រូវតែប្រើគេទៅទិញមកបាទអញ្ចឹងអរគុណមែនតើណាកូនចៅទាំងអស់គ្នាបាទឥឡូវសូមបន្តទៀតបាទកូនចៅទូទាយជូនសាមម្នាក់មួយម្នាក់មួយណាបាទកូនមិញកូនកណាបាទកណាគាត់បានសួរខ្ញុំថាសុំកតុនលៀបពីខ្ញុំហ៎បាទសុំកតុនលៀបមួយបាទចាំមើលថ្ងៃណាលោកឪឲ្យទាំងអស់គ្នាហ្មងណាអត់មានឲ្យមួយអត់មួយទេឲ្យទាំងអស់គ្នាឲ្យទៅគោះយកលៀបយកជ័យយកលៀបយកសំណាងទាំងអស់គ្នាបាទហើយកណាអត់ដែរមកលេងលោកឪឯងកូនឥឡូវនឹកប៉ុណ្ណៃមែនតើសុខសប្បាយអត់មកពីឥណ្ឌូនេស៊ីវិញទៅបាទកូនចាន់ណាវ៉ាន់លោកគ្រូទាយត្រូវណាគ្រប់ពេលអរគុណណាបាទវាមានខុសខ្លះមានត្រូវខ្លះហើយបាទស៊ីសងលើឧបនិស័យឯងវាមិនមែនទាយត្រូវទាំងអស់ទេមនុស្សយើងម្នាក់ម្នាក់អស់ហើយខ្ញុំទាយនេះគឺទាយតាមក្បួនតាមខ្នាតខ្ញុំទេបាទមិនមែនកើតមកចេះទេទាយតាមក្បួនតាមខ្នាតខ្ញុំរាល់ថ្ងៃនេះខ្ញុំជម្រាបជូនលោកអ្នកខ្ញុំឆ្ងល់គេសួរខ្ញុំថាគ្រូមហាជុំទាយតាមក្បួនអីខ្ញុំថាចាំបាច់ដឹងក្បួនដឹងខ្នាតធ្វើអីបីឲ្យតែមកទាយទៅត្រូវចាំបាច់ទៅសួរក្បួនសួរខ្នាតស្អីបាទឥឡូវអ្នកចេះច្រើនអ្នកចេះច្រើននោះគេសួរធៀបសួរឆ្អឹងសួរអីណាណៃណូយ៉ាប់ដែរថាឲ្យបើចេះដឹងខ្លួនឯងទាយខ្លួនឯងទៅចាំបាច់មកសួរគ្រូមហាជុំធ្វើអីបាទអញ្ចឹងណាអ្នកខ្លះអាដូនតាឯងហ្នឹងមកមិននេះទេមិនឲ្យតម្លៃទេតែឲ្យតម្លៃរឿងណានៃហុងស៊ុយហុងសៀងអីខ្ញុំចេះទាំងអស់ហុងស៊ុយក៏ខ្ញុំចេះហុងស៊ុយវិទ្យាសាស្ត្រក៏ខ្ញុំចេះហុងស៊ុយបុរាណក៏ខ្ញុំចេះក្បួនទូទាយតាមខ្មែរក៏ខ្ញុំចេះអីក៏ខ្ញុំចេះដែរប៉ុន្តែភាគច្រើនខ្ញុំផ្ដោតការទូទាយរាសីឬមួយក៏ដេញពលាខែឆ្នាំខ្ញុំមើលតាមចិនណាខ្ញុំមើលតាមចិនវិញបាទជំរាបត្រង់ហ្មងណាបាទជំរាបលោកអ្នកត្រង់ហ្មងអញ្ចឹងតោះសូមបន្តទៀតខ្ញុំសូមទូទាយឲ្យកូនរតនៈលីណាជំរាបសួរលោកគ្រូប្តីឆ្នាំឆ្លូវប្រពន្ធឆ្នាំថោះលេខឆុងទាំងពីរកូនរអាក់រអួលកម្មរកុសបន្តិចកូនណាប្រយ័ត្នប្រយែងបន្តិចហើយតាមដានប្តីឲ្យជាប់ណាកូនណាពីព្រោះថាវាអ្វីសត្វតែជាមិនទៀងណាកូនអញ្ចឹងបើកូនតាំងចិត្តបានថានៅផ្ទះប្តីយើងនៅក្រៅប្តីគេអាហ្នឹងកូនមានសេចក្តីសុខណាប៉ុន្តែបើកូនតាំងចិត្តមិនបានទេគឺប្រឈមហីលេខកូនឯងណាបាទលេខប្រឈមហីបាទកូឡាភ្នំពេញគាត់បានសួរខ្ញុំថាលោកគ្រូគាត់នៅឆ្ងាយណាតែកាត់ឆុងហ្នឹងតាមរបៀបម៉េចនៅឈ្មោះកូឡាភ្នំពេញប៉ុន្តែនៅដល់ណាបាទនៅដល់ណាក៏អាចកាត់ឆុងបានដែរលោកអ្នកជាវឈុតកាត់ឆុងទៅយើងផ្ញើជូនហើយយើងមានវីដេអូដើម្បីបង្ហាញជូនអញ្ចឹងលោកអ្នកអាចកាត់ឆុងបានដោយខ្លួនឯងណាអញ្ចឹងអ្នកដែលចង់កាត់ឆុងទោះបីនៅដល់ទីណាក៏ដោយនៅជ្រោះជ្រោងចលងដងអូកេរីបរពតមាត់បរពាយ៉ាងម៉េចក៏ដោយគឺអាចជាវនៅឈុតកាត់ឆុងនេះបានជាវនៅឈុតកាត់ឆុងនេះបានណាបងប្អូនណាបាទអញ្ចឹងសូមបងប្អូនជាវយកទៅកាត់ឆុងខ្លួនឯងបានខ្ញុំអាចផ្ញើជូនយកទៅបានណាបាទអញ្ចឹងសូមជូនពរឲ្យបានសុខសប្បាយទាំងអស់គ្នាបងប្អូនណាបាទហើយបន្តទៀតបងប្អូនបាទខ្ញុំសរសេរខមមិនមកកុំវែងពេកណាខ្ញុំសូមតែអានខមមិននាងមួយគាត់សរសេរវែងឡាយណាបាទប៉ុន្តែខ្ញុំប្រហែលជាខ្ញុំអស់មើលតិចគាត់ឈ្មោះម៉ាក់ពិសីគាត់បានសួរខ្ញុំថាជំរាបសួរលោកគ្រូលោកគ្រូជួយទូទាយឲ្យខ្ញុំបន្តិចមកខ្ញុំធ្វើការនៅស្រុកក្រៅប្តីខ្ញុំធ្វើការនៅស្រុកខ្មែរគាត់ឆ្នាំជូតខ្ញុំឆ្នាំមកបាទខ្ញុំអត់យល់ឆ្នាំមកនឹងមិនឆ្នាំអីទេគាត់ទេមករករឿងខ្ញុំរហូតលោកគ្រូថាខ្ញុំនឹងដេកជាមួយប្រុសទាំងដែលខលវីដេអូមកខ្ញុំហើយខ្ញុំបានស្បត់ជូនគាត់ថាបើខ្ញុំមានចិត្តក្បត់បងមែនខ្ញុំសុំស្លាប់នឹងតៃហោមតទៀតរាល់ថ្ងៃខ្ញុំប្រឹងធ្វើការណាស់តែគាត់មិនជឿខ្ញុំសោះលោកគ្រូជួយទីឲ្យខ្ញុំបន្តិចមកបានឯអត់អាប្តីឆ្នាំជូតប្រពន្ធឆ្នាំមកនឹងមិនដឹងឆ្នាំអីអញ្ចឹងខមមិនម្ដងទៀតបាទខមមិនម្ដងទៀតណាបាទពេលໄວអញបើបានប្តីប្រច័នពេកបើយើងកាន់យើងសំខាន់លើយើងកាន់សច្ចធម៌យើងស្មោះដឹងស្មោះយើងច្បាស់ខ្លួនយើងហើយយើងប្រាប់បើបងស្រឡាញ់អូនបងត្រូវជឿអូនហើយបើបងមិនជឿអូនទេអានឹងយើងមិនអាចរស់នៅជាមួយគ្នាបានទេនាងព្រោះកូនមករស់នៅនេះកូនមិនមែនមកដេកស៊ីមិនមែនដើរសេលលេទេគឺកូនមកដើម្បីជីវភាពគ្រួសារអញ្ចឹងអ្នកដែលទៅនៅក្រៅស្រុកក៏ដោយអ្នកដែលទៅរស់ស៊ីបាយពីផ្ទះក៏ដោយគឺសិតតែ
ៅដើម្បីជីវភាពសុទ្ធតែជាការលះបង់ណាមិនមែនសុខចិត្តចង់ទៅដើម្បីទៅរលួយដើម្បីមកដោះស្រាយជីវភាពដើម្បីឲ្យគ្រួសារនឹងរុងរឿងដើម្បីឲ្យគ្រួសារនឹងរីកចម្រើនបាននាំគ្នាទៅនោះមិនមែនសុខសុខនឹងចង់ទៅបែកប្តីបែកអីទេហើយបើប្តីនឹងមិនយល់ចិត្តថាយើងមានប្រុសទៅតាមតាណៅទៅបើប្រាប់ឲ្យមិនជឿទេលែងក្បាលលែងចោលទៅគប់ខ្វល់មែនអញកូនរកប្តីមួយទៀតទៅណាឲ្យវាអញ្ចឹងទៅឆាប់ចប់យល់ចិត្តគ្នាស្រឡាញ់គ្នាប្តីប្រពន្ធណាមនុស្សប្រុសយ៉ាងអាក្រក់អាខ្លួនឯងខូចដើមមានស្រីញីបន្ទាប់មកគិតថាប្រពន្ធនឹងវាខូចដែរអាប៉ិមួយខ្ញុំស្គាល់ហ្នឹងបងប្អូនណាបាទនិយាយពីប្រពន្ធ3 4ខូចប៉ុន្តែប្រពន្ធដើរទៅណាអត់បាននេះរករឿងសឹកតែប្រពន្ធនឹងមានប្រុសសឹកតែប្រពន្ធនឹងមានសហាយសឹកតែប្រពន្ធនឹងចេះសឹកតែប្រពន្ធនឹងចោះរឿងពិតណាបងប្អូនរឿងពិតបងប្អូនរឿងពិតខូចហ្មងអាតាហ្នឹងហាអសូរតែថាស្អាតអីទៅ1ម៉ែត្រ2ទឹកសក់កញ្ញាញ់បាទទៀបកញ្ឆែកឲ្យសក់កញ្ញាញ់ឲ្យប្រពន្ធ3 4បាទប្រពន្ធ3 4ហើយនិយាយពីខូចហើយដល់ពេលមានប្រពន្ធនិយាយពីថាប្រពន្ធទៅណាអត់បានហ្មងប្រច័នប្រពន្ធហ្មងសឹកតែប្រពន្ធនឹងមានប្រុសសឹកប្រពន្ធនឹងមានអីមានអីណាណៃអូអត់ទុកចិត្តប្រពន្ធទេប៉ុន្តែខ្លួនឯងវាខូចដើមមានតែស្រីញីដើតែថាខូចហ្មងណាបាទអញ្ចឹងណាអាខ្លួនឯងវាខូចវាគិតថាគេខូចដែរណាហើយដល់ពេលប្រកែពេញខ្ញុំថាឲ្យចាំថាណែចែបើប្តីជាឯងវេទនាអញ្ចឹងចែលែងក្បាលចោលយកធ្វើអីទៅណាគាត់បានទៅបុនខ្មោចគាត់បានទៅការក៏មិនបានទៅអីក៏មិនបានដែរបាទវេទនាវេទនាពេកអីប៉ុន្តែខ្លួនឯងដើរបានដើរយកប្រពន្ធ1ប្រពន្ធ2ប្រពន្ធ3សែនលលែបានប៉ុន្តែប្រពន្ធនឹងដើរអត់បានចេះចោលប្រកាន់ណាបាទចឹងអរគុណបងប្អូនណាសុំទោសនិយាយច្រើនតិចហើយកូនមិញនេះកូនមិញគាត់បានខមមិនមកគាត់ថាគាត់ឆ្នាំវើហើយនឹងជូតប្តីកូនឯងឈួតអីកូនអ្នកមានគេលៀបពណ៌មានគេលៀបពណ៌កូនមានលៀបពណ៌បាទមានគេលៀបពណ៌កូនឯងនិយាយតាមលោកឪបើជឿបើមិនជឿទេអត់ចប់ប៉ុណ្្នឹងណាបាទលឹមសុកមេងគាត់សួរខ្ញុំថាជំរាបសួរលោកគ្រូជួយមើលឲ្យកូនផងកូនរោងប្តីឆ្លូវជីវិតដុតដាបណាស់រាល់ថ្ងៃហ្នឹងដោយសារវាឆុងទាំងពីររោងក៏ឆុងឆ្លូវក៏ឆុងវាអត់មានអណាយោងអណាទេអញ្ចឹងបើសិនចង់បាត់ឆុងអាហ្នឹងតើតើកាត់ឆុងចេញទៅកាត់ឆុងចេញទៅល្អមកវិញណាបាទទេពសុភ័ណ្ឌត្រូវណាស់លោកគ្រូបាទត្រូវប្រុសអញ្ចឹងខ្លួនឯងខូចមានស្រីគៀងជើងប៉ុន្តែអត់នេះទេអត់គិតទេខ្លាចប្រពន្ធនឹងខូចដោយខ្លួនឯងគេមិនថោកដោយអ្នកឯងទេប្រាប់វាចេះអញមិនថោកដោយឯងទេឯងនឹងវាលលែមវាសែលលែហើយកុំឲ្យតំណមរោគអកុសលមកដាក់អញទៀតបានហើយកុំមកចោតប្រកាន់ណាខ្វះអីស្ត្រីមួយចំនួនដែលរងគ្រោះដោយសារប្តីចោតម៉ាស៊ីនប្តីដេរឆាននឹងមិនតិចទេណាក្បត់ប្រពន្ធបំផ្លាញលុយកាក់ដើរលេងស្រីញីហើយមកដល់ផ្ទះនាំរោគអេតរោគស្វាយរោគប្រមេះមកឲ្យប្រពន្ធទៀតទឹកតែលើទេមានឆ្នាំពញាអីលេបទៅវារស់បានយូរណាកាលពីជំនាន់ឆ្នាំ2000ហ្នឹងងាប់មែនស្ទើរទេណាបងប្អូនណាប្តីហ្នឹងទៅប្រប្រាក់ប្រព្រឹនទៅមានស្រីមានញីហើយឆ្លងអេតមកប្រពន្ធកូនអត់ដឹងខ្យល់អីនេះជាជនរងគ្រោះនេះបាទអញ្ចឹងល្មមគិតទៅណាបាទប្រុសមួយចំនួនថ្ងៃនេះថ្ងៃសិលផងចង់មិនចង់និយាយអីរឿងមិនល្អទេប៉ុន្តែខ្ញុំគួរនិយាយខ្លះហើយបាទខ្លះអីអ្នកឆ្លងអេតពីប្តីមកកកោបមាននៅរាល់ថ្ងៃហ្នឹងដោយសារអីដោយសារតែអាប្រុសហ្នឹងវាចោលម្សៀតវាតរោរោគរោគាព្យាធិបើឲ្យប្រពន្ធអញ្ចឹងអញ្ចឹងមរតកមួយនេះគឺធំធេងចាំមកជីវិតណាហើយចង់និយាយតទៀតទេតានិយាយទៅចេះចូលតួបាទឈប់និយាយប៉ុណ្្នឹងណាហើយបើគេចោទថាយើងមានសហាយបើយើងអត់មានយើងប្រាប់ថាខ្ញុំមិនមានទេហើយបើស្រឡាញ់ខ្ញុំស្រឡាញ់បើមិនស្រឡាញ់ខ្ញុំលែងក្បាលចោទទៅខ្លួនឯងមានសមត្ថភាពអញ្ចឹងខ្លួនឯងរស់ទៅឆ្នាំវើកព្រោះឆ្នាំវើកជានារីក្លាហានជានារីដែលពូកែអញ្ចឹងអាចអញ្ចឹងខ្លួនឯងបានទេកូនកុំទៅខ្វល់ណាហុងឈិងលៀងម្សាញ់នឹងវើកល្អអត់លោកគ្រូម្សាញ់នឹងវើករាសីល្អអាចរស់នៅជាមួយគ្នាបានប៉ុន្តែដូចជំរាបជូនអញ្ចឹងថា
ថារស់នៅមួយគ្នាវាអត់សូវចុះសម្រុងវាយើងឆ្លោះគ្នាបន្តិចប៉ុន្តែបើជ្រុលជារស់គ្នាជាប្តីជាប្រពន្ធហើយយើងក៏រស់នៅជាមួយគ្នារហូតតទៅណាកូនណាបាទអត់មានអីទេរស់នៅតគ្នាជាមួយគ្នាតទៀតទៅហើយបងប្អូនកូនក្មួយខ្ញុំរៀបត្រីនេះបងប្អូនខ្ញុំមានកូនអ៊ីបាទកូនអ៊ីកូនអ៊ីនេះគឺຂະຫນາດធំຂະຫນາດ VIP បងប្អូនណាបាទលោកអ្នកចង់ជាវអាចជាវបានកូនអ៊ីនេះគឺຂະຫນາດធំតម្លៃពេញ$93ណាຂະຫນາດធំបាទឥឡូវនេះខ្ញុំជាវជូនបងប្អូនតម្លៃពិសេស$68មានតែ2ទេណាបាទមានតែ2ទេអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកកំពុងតាមដានទស្សនានឹងលោកអ្នកមានប្តីជាមន្ត្រីរាជការមានប្តីជាអ្នករ៉ូស៊ីឬមួយក៏យើងជាអ្នករ៉ូស៊ីផ្ទាល់តែម្ដងដែលមានសត្រូវចំណែននិន្ទាឈ្នានេះច្រើនដែលមានសត្រូវមកប៉ុនប៉ងធ្វើបាបយើងណាបាទជាពិសេសអ្នកធ្វើការធំធំអីគឺលោកអ្នកអាចជាវនៅកូនអ៊ីនេះមេតបនេះយកទៅដាក់តាំងក្នុងផ្ទះហើយបងប្អូនពីមុនឆ្ងល់ហេតុអីបានអ្នកមានអ្នកមានត្រូវកែធំអុកញ៉ាគេយកកូនអ៊ីដាក់តាំងនៅផ្ទះគេនៅកន្លែងធ្វើការរបស់គេគេដាក់តាំងដើម្បីអីគេដាក់តាំងដើម្បីផ្ដល់នៅអំណាចដល់គេកាលណាតែមានកូនអ៊ីនៅផ្ទះគេគឺគេឈ្នះអស់មានសត្រូវហើយហើយសត្រូវទាំងឡាយទាំងពួងណាមួយក៏មិនអាចគេងប្រវាញ់ធ្វើបាបគេបានដែរហើយបើមានការប្តឹងផ្ដល់ទៀតគឺកូនអ៊ីនឹងនាំឲ្យគេឈ្នះគ្រប់រឿងទាំងអស់ហើយបើនិយាយពីរកស៊ីអីដែលមានគូប្រជែងច្រើនណាស់លោកអ្នកគោរពគូនអ៊ីទៅហើយបើនៅកន្លែងធ្វើការគេចំណាយនិន្ទាគេលៀបពណ៌គេឈ្នានេះលោកអ្នកយកគូនអ៊ីដាក់ផ្ទះទៅណាបាទគូនអ៊ីនេះគឺខ្ញុំជាវតម្លៃពិសេសធំហ៎បងប្អូនណាខ្នាតនេះគេហៅខ្នាត45អញ្ចឹង4តឹកកន្លះគូនអ៊ីនឹងខ្នាត45ពេញខ្នាត4តឹកកន្លះបងប្អូនចិត្តកន្លះម៉ែត្រហើយជាវក្នុងតម្លៃពិសេសជូនលោកអ្នក $68ហើយបើសិនជាបងប្អូនកូនក្មួយណាមាននិស័យជាមួយគូនអ៊ីយកទៅគោរពជាគូនអ៊ីខ្នាតធំនេះ68ណាបងប្អូនណាបាទហើយខ្ញុំបញ្ចុះតម្លៃដល់ទៅ$25តម្លៃពេញ93ខ្ញុំជាវជូនបងប្អូនក្នុងតម្លៃពិសេស $68ណាបាទអញ្ចឹងបងប្អូនណាចង់បានគូនអ៊ីនេះយកទៅគោរពជាខ្ញុំជាវជូន68បាទ68លេខហុងស៊ុយតម្លៃហុងស៊ុយណាបងប្អូនណាបាទអញ្ចឹងបងប្អូនជាវបានបាទអញ្ចឹងចង់បានអាចជាវឆាតចូលក្នុងពេកព្រោះមានអ្នកមាននិស័យអាចជាវបានណាទេវតាមុខក្រហមគឺបកាយស័ក្តិសិទ្ធជាមេតបដែលច្បាំងមិនដែលចាញ់ហើយគូនអ៊ីនេះគឺខ្ញុំមានសត្វនៀកបាទអញ្ចឹងបងប្អូនទាំងអស់គ្នានៅក្នុងឆ្នាំនេះគឺឆ្នាំរោងអញ្ចឹងតម្រូវឲ្យបងប្អូនទាំងអស់មាននៀកនៅក្នុងផ្ទះអញ្ចឹងយើងជាវគូនអ៊ីនេះព្រួយមួយបាញ់បានសត្វពីរយើងមានគូនអ៊ីយកទៅគោរពឲ្យឆ្នាំមានសត្រូវហើយយើងមានសត្វនៀកនៅក្នុងនឹងជាស្រេចហើយបងប្អូនណាបាទបាទហើយຂະຫນາດនេះគឺជាຂະຫນາດ VIP 4តឹកកន្លះសមសម្រាប់បងប្អូនយកទៅគោរពបូជាអញ្ចឹងគូនអ៊ីនេះជាវជូនតម្លៃពិសេសជូនលោកអ្នកតម្លៃ$68ហើយខ្ញុំជាវតែ2ទេនៅក្នុងយប់នេះបាទយប់នេះណាបាទមានតែ2ទេជាវយប់នេះអញ្ចឹងបងប្អូនជាវទៅតម្លៃ68ហើយបងប្អូនសួរខ្ញុំថាលោកគ្រូគូនអ៊ីយើងត្រូវពេលដែលជាវយើងត្រូវសែនអីខ្លះការសែនគូនអ៊ីគឺអត់មានអីច្រើនទេបងប្អូនបងប្អូនចង់សែនអីសែនទៅចង់សែនផ្លែឈើក៏បានចង់សែនជាប្រភេទសាច់ជាប្រភេទមាន់ស្ងោរអីក៏បានដែរសែនតែផ្លែឈើល្អជាងណាបងប្អូនណាបាទថ្ងៃសិលឡើងយើងសែនផ្លែក្រូចនិងទឹកតែ3ពេងណាហើយលោកនឹងជួយឲ្យយើងមានលៀបមានជ័យឆ្នះអស់មានសត្រូវហើយអញ្ចឹងបងប្អូនអាចមាននិស័យចង់គ្រប់គួនអីលោកអ្នកអាចជាវបានតម្លៃនេះហ៊ានធានាលោកអ្នកអត់ទៅទិញຂະຫນາດ4តឹកកន្លះណាបានតម្លៃ$68ហ្នឹងឯងអញ្ចឹងខ្ញុំព្រីសេវាដឹកជូនលោកអ្នកទៀតណាបាទលោកអ្នកធ្វើនៅដល់ណាក៏ដោយធានាដឹកជូនដល់កន្លែងសម្រាប់អ្នកនៅក្នុងភ្នំពេញណាបាទករណីដែលខ្ញុំនិយាយរឿងគួនអីនេះគឺអីវ៉ាន់របស់ខ្ញុំព្រីសេវាដឹកទាំងអស់ប៉ុន្តែខ្ញុំដឹកតែនៅក្នុងប្រទេសខ្មែរទេព្រោះបងប្អូនខ្លះគាត់លើព្រីសេវាលេងគាត់នៅបារាំងគាត់ឲ្យខ្ញុំដឹកយកទៅឲ្យគាត់ដែរអញ្ចឹងខ្ញុំដឹកអត់ដល់ទេបាទប៉ុន្តែបើបងមានបងប្អូនអីខ្ញុំដឹកយកទៅជូនបងប្អូនបងប្អូនផ្ញើបន្តទៀតទៅឬមួយក៏បងប្អូនអីមិនចង់ឲ្យគេដឹងឬអាចផ្ញើជាមួយសេវាលោកគ្រូក្រៅប្រទេសក៏មានដែរបាទ
ប៉ុន្តែបងប្អូនត្រូវចេញសេវាខ្លួនឯងសម្រាប់អ្នកនៅក្រៅប្រទេសហើយអ្នកនៅក្នុងស្រុកអានឹងបងប្អូនអាចជាវជាមួយខ្ញុំខ្ញុំដឹកជូនយកទៅឲ្យបងប្អូនបានអញ្ចឹងគួនអ៊ីនេះគឺប្រកាយស័ក្តិសិទ្ធិណាស់ហើយជាវតម្លៃនឹងពិសេសជូនលោកអ្នកឯងបាទជូនតម្លៃពិសេសជូនឲ្យតម្លៃ68ដុល្លារបាទខាតជាវខាតទេណាបាទអញ្ចឹងបងប្អូនណាចង់បានលោកអ្នកជាវទៅតម្លៃនឹងគឺសមរម្យជូនលោកអ្នកបាទមានតែ2ទេជាវឲ្យតែ2ទេណាបាទមួយថ្ងៃខ្ញុំជាវ2អញ្ចឹងថ្ងៃណាខ្ញុំនឹកឃើញជាវជាវទៅថ្ងៃណាខ្ញុំមិននឹកឃើញទេក៏តាមនឹងទៅបងប្អូនណាបាទតាមនឹងទៅអញ្ចឹងបងប្អូនណាចង់បានអីទៀតលោកអ្នកក៏ជាវទៅហើយខ្ញុំសូមជម្រាបជូនលោកអ្នកបន្តិចសម្រាប់លោកអ្នករយៈពេល3ឆ្នាំ4ឆ្នាំណាដែលរោគអ្នករោគអីអត់បានសោះរលួយអត់សល់ធ្វើអីអត់សូវបានកាក់កបធ្វើអីអត់សូវបានរីកចម្រើនចេះតែខាតចេះតែបង់ចេះតែលលាយចេះតែហិនហោចអាហ្នឹងបានន័យថារាសីយើងបាត់ដោយធ្លាក់ដល់កំពូលហើយឬមួយក៏តាំងពីចូលឆ្នាំមកថ្ងៃ14 15 16 17ពីថ្ងៃ18មកថាពីថ្ងៃ20មករហូតដល់ថ្ងៃឥឡូវហ្នឹងខែថ្មីថ្ងៃ1ថ្ងៃ2ស្អែកហើយលោកអ្នករហូតអីក៏អត់បានមករៀលតាំងពីចូលឆ្នាំបើកឆាកមកអត់ទាន់បានចូលលុយឬមួយចូលលុយហើយចេះតែអស់ទៅវិញណាមានរឿងក្តៅក្រហាយមានរឿងឆ្លោះគ្នាអាហ្នឹងបែរថារាសីរបស់បងប្អូនធ្លាក់ដល់បាត់ហើយរាសីរបស់បងប្អូនធ្លាក់ដល់បាត់ហើយហើយបើសិនជាបងប្អូនកូនក្មួយមិនគិតរឿងរាសីនឹងត្រឡប់មកវិញទេបងប្អូនកាន់តែដុនដាបទៅដុនដាបទៅវេទនាទៅវេទនាទៅហើយហើយអញ្ចឹងតើយើងត្រូវធ្វើម៉េចដើម្បីឲ្យរាសីយើងប្រែមកល្អវិញឲ្យរាសីយើងបើកមកវិញណាលោកគ្រូមហាជុំមានឈុតបើករាសីអញ្ចឹងឈុតបើករាសីនេះមិនមែនបើកតែម្នាក់ឯងគឺបើកទាំងគ្រួសារអញ្ចឹងក្នុងមួយផ្ទះមានប្រមាណអ្នកគឺឈុតបើករាសីនេះនឹងជួយឲ្យរីកចម្រើនទាំងអស់ពេញមួយផ្ទះមកផ្ទះយើងមានសមាជិក10អ្នកគឺបើកមួយផ្ទះមកផ្ទះយើងមានសមាជិក20អ្នកគឺបើកទាំង20អ្នកមកឈុតបើករាសីនេះបងប្អូនគឺមានទៀនណាបាទទៀននេះគឺគេហៅទៀនបើកពន្លឺទៀននេះឆ្លងកាត់ការប្រសិទ្ធីបើកពន្លឺយ៉ាងត្រឹមត្រូវបាទអញ្ចឹងទៀនបើកពន្លឺរស្មីនេះគឺបងប្អូនត្រូវយកទៅដុតនៅជំនាញផ្ទះក៏បានដុតនៅកន្លែងសក្ការៈបងប្អូនក៏បានអញ្ចឹងបងប្អូនត្រូវយកទៀននេះទៅដុតឲ្យអស់ដើម្បីបើកពន្លឺរស្មីបងប្អូនមកវិញហើយមានប្រភេទជាធូបដែលខ្ញុំបានប្រសិទ្ធីយ៉ាងត្រឹមត្រូវធូបនេះគឺប្រកែបងប្អូនក្រោយពីដុតធូបនឹងផ្សែងហុយដល់ណារឿងអាក្រក់រឿងចង្រៃទាំងឡាយគឺនឹងវិនាសសាបសូន្យទៅអញ្ចឹងបងប្អូននឹងប្រែមករឿងល្អមកវិញឧបទ្រពចង្រៃដេញចេញពីផ្ទះយើងឲ្យអស់ទៀននេះបើកពន្លឺរស្មីធូបនេះដេញឧបទ្រពចង្រៃហើយខ្ញុំមាននៅប្រភេទខ្សែដៃឡតខ្សែដៃឡតកថានេះគឺបានចាពាក់លើករាសីពាក់កាត់ឆុងនាំលៀបនាំសំណាហើយខ្ញុំក៏ពាក់ដែរបងប្អូនខ្ញុំក៏ពាក់ជាប់ដៃខ្ញុំដែរនេះបាទលោកអ្នកអាចយកទៅពាក់បានខ្សែដៃ5ធៀបហើយមាននៅកថានៅក្នុងនឹងទៀតនាំលៀបនាំសំណាងនាំហេងបាទខ្សែដៃប្រកែមកឈុតវាមានទៀនបើកពន្លឺមានធូបដើម្បីដុតដេញឧបទ្រពចង្រៃហើយមាននៅយន្តសារិកា5ជួរយន្តសារិកា5ជួរនេះគឺប្រកែស័ក្តិសិទ្ធិបងប្អូនដាក់ជាប់ខ្លួនលុយហូរចូលមានលៀបមានជ័យអញ្ចឹងបើសិនជាបងប្អូនរាសីធ្លាក់ដល់បាត់រលុយអត់បានរលុយអត់សល់បងប្អូនត្រូវបើករាសីឡើងវិញហើយសួរបើករាសីហ្នឹងបើកពេលណាក៏បានដែរបងប្អូនយកទៅដល់ពេលណាបើកពេលហ្នឹងណាបងប្អូនយកទៀនទៅដុតដើម្បីបើកពន្លឺយកធូបទៅដុតដើម្បីដេញឧបទ្រពចង្រៃយកខ្សែដៃទៅចងដើម្បីការពារខ្លួនកុំឲ្យមានគ្រោះថ្នាក់អីកើតឡើងយកយន្តនេះដាក់តាមខ្លួនដើម្បីនាំលៀបនាំសំណាងនាំជោគនាំជ័យអញ្ចឹងបងប្អូនណាចង់ជឿនៅឈុតបើករាសីនេះបងប្អូនអាចជឿបានណាហើយនឹងបានល្អបានរីកចម្រើនចម្រុងចម្រើនដល់ក្រុមគ្រួសារនិងខ្លួនឯងបងប្អូនវត្ថុមង្គលផ្សេងគឺបានតែម្នាក់ឯងទេប៉ុន្តែវត្ថុមង្គលឈុតបើករាសីនេះគឺនឹងជួយឲ្យបងប្អូនបានរីកចម្រើនទាំងគ្រួសារណាហើយខ្ញុំនៅមាន10ឈុតទេបងប្អូនអាចជាវបានបាទបងប្អូនអាចជាវបានបាទអាចជាវបានណាហើយបងប្អូនសួរខ្ញុំតាមមួយឈុតប្រមាណបងប្អូនឆាតចូលពេកមានអ្នកឆ្លើយហើយបើអត់មានអ្នកឆ្លើយទេអានឹងចាំស្អែកមានអ្នកឆ្លើយទេបងប្អូនណាបាទ
ដោយសារពេលខ្លះយប់ពេកក៏មិនទាន់មានអ្នកឆ្លើយអញ្ចឹងណាបងប្អូនបាទប៉ុន្តែមិនអីទេបងប្អូនសួរនាំទៅបងប្អូនណាបាទគឺបងប្អូនអាចសួរបានអញ្ចឹងបងប្អូនមានអីទៀតបងប្អូនអាចអាចសួរនាំបានបន្តទៀតណាបាទគឺលោកគ្រូមហាជុំនឹងឆ្លើយជូនលោកអ្នកបានអញ្ចឹងបងប្អូនពាក់ព័ន្ធមួយឈុតបើករាសីនេះគឺបងប្អូនគួរតែជៀវដើម្បីយកទៅប្រើប្រាស់ដើម្បីនាំលៀបនាំសំណាងដល់ខ្លួនឯងហើយនិងក្រុមគ្រួសារទៀតណាបងប្អូនណាបាទតែយើងសុំបន្តទៀតសុំបន្តទៀតណាលោកអ្នកណាបាទឥឡូវនេះខ្ញុំមិនដឹងទាយដល់ប្រមាណទេម៉ោងប៉ុន្មានអីតែឥឡូវសុំប៉ុណ្្នឹងណាបងប្អូនណាចឹងសុំជូនពរបងប្អូនបានសុខចម្រើនចង់បានអីឆាប់ចូលភេកសួរនាំឬមួយក៏តំណតំណងតាមប្រព័ន្ធ Telegram មាន2ខ្សែ0792938 0994648637ចឹងសូមជម្រាបលាណាសុំជូនពរសុខសប្បាយសំណាងល្អទាំងអស់គ្នាអរគុណច្រើនហេងហេងកាក់កោ